ហើយកុំប្រធារានុធារះលំចាប់សង្ឃគ្រប់អង្គនេះគឺជាវត្តតនអហៅវត្តផ្អសាលានេះស្អាតណាសអត់ទេ
តាន់អហៅវត្តផ្អទៅដល់ទេណាណាអូណាណាតទុកតោចាំរតនតិយសៈវន្តេមិបកណាសូមនមស្ការថ្វាយបង្គំប្រជុំបីនៃបត្រៃរតដែលជារតនៈដ៏ឧត្តមអដំភាសាពងពោះលើលោកនឹងសូមនមស្ការថ្វាយបង្គំកណាគុណចាស់អង្គគ្រូគ្រប់ឋានានុក្រមទាំងអស់ណានៅក្នុងនេះស្រុកអីទេស្រុកអង្គស្នូលទេកណាមានគុណចាស់ព្រះអង្គគ្រូបជាតិការវត្តតនអហើយវត្តផ្អជាដើមចិត្តគុណចាស់គ្រប់ព្រះអង្គដោយប្រហាប់ទេអនុគ្រោះនឹងខ្ញុំកណាសូមអនុញ្ញាតឱកាសណាដើម្បីបានចូលរួមនៅក្នុងពិធីបុណ្យតេខិណានុបទានចិត្តរូបមួយឆ្នាំដោយគុណចាស់អង្គព្រះភិក្ខុផតធម្មោនិមស្លឹកចានអង្គគ្រូបជាតិការវត្តជាបឋមធានដើមបនបាសិកាខៀវវុដ្ឋាចានព្រមទាំងធម្មញាតធម្មមិត្តនិងបាសិកាទាវសមាលីនិងស្វាមីបាសិកាហងសវើនិងស្វាមីបាសកបោអាងនិងភរិយាទាំងអស់គ្នាព្រមទាំងបុត្របានប្រកបពិធីបន់ដើម្បីជូនដល់លោកឪពុកខៀវសវឿនចានបានចែកឋានទៅមួយឆ្នាំប៉ុណ្ណាហើយនឹងអ្នកម្ដាយមិនសាទដែលចែកឋានទៅមុននោះយូរដែរហើយហើយនឹងក្រុមញាតិទាំងអស់ចានដោយក្តីជ្រះថ្លាក្នុងថ្ងៃសៅរ៍ថ្ងៃនេះ13កើតហើយបោះក្នុងពុទ្ធករាជ2561ក៏ណាស់ក្នុងពេលវេលាសំគូចន្លោះពេលចង្ហាន់ប្រសង់ពេលព្រឹកនឹងថ្ងៃត្រង់អញ្ចឹងក៏បានជាធម្មទានបង្ហើយបន់ព្រឹកនឹងក្នុងឧបដ្ឋានសាលាដ៏ជ្រឹងជ្រៃក្នុងណាវត្តតនអឃុំទួលព្រិចស្រុកអង្គស្នូលខេត្តកដាលចានកណាដោយកណាគុណចាស់ព្រះអង្គព្រះបញ្ញាបច្ចោតតោបាននិមន្តមកដល់មុនដល់ម៉ោងបានហ្នឹងបែបយូរហើយមើលទៅកណាខ្ញុំណាមកផ្ទះផ្លូវអស់ចិត្តកន្លះម៉ោងដែរកំបីត្រូវមកដល់មុនមែនទែនណាហ្នឹងហើយស្ទះផ្លូវប៉ុណ្ណឹងហើយនៅមកដល់តាន់ពេលវេលាស្រួលបួលមុនម៉ោង8បន្តិចផងដែរក៏ណាស់ស្ទះផ្លូវនៅផ្លូវវែងស្រេងមកហ្នឹងហើយមើលផែនទីអីចឹងទៅចូលមកតាមបែកចានចូលតាមអង្គស្នូលក៏បានចូលតាមកប់ស្រូវវត្តភ្នៀតសំបលីអីមកក៏បានចូលពីផ្លូវផ្សារថ្នល់ទៅតឹងអីមកក៏បានដែរផ្លូវច្រើនក៏ណាស់គុណចាស់មានទីតាំងល្អបានផ្លូវចូលមកគ្រប់ច្រកល្ហកហើយខ្ញុំណា
ធ្លាប់បានមកឬអតនអតនអហៅវត្តព្រះអហ្នឹងហើយគុណចាស់អង្គគ្រូក៏មានបទេរតិកាថាលើកទី3ចា៎ក៏ណាដោយក្តីជ្រះថ្លាលើកទី3ហ្នឹងក៏មិនមែនថាមួយឆ្នាំពីរឆ្នាំអីម្ដងទេក៏ណាយូរឆ្នាំក៏ណាដោយស្រ័យបបេកតបញ្ញតាមានបនបានធ្វើទុកមកក៏មានសំណាងបានមកម្ដងទៀតចឹងទៅនៅនាវត្តតនអហៅវត្តផអស្រុកស្រែដែរទេចឹងពិតមែនតែស្ថិតនៅក្នុងស្រុកអង្គស្នួលក៏ប៉ុន្តែត្រូវចូលមកជ្រៅមកចឹងក្នុងណាឲ្យសំរុំសម្រាប់ការគង់នៅរបស់អ្នកបួសក៏ណាគឺមិនអ៊ូអរអីដោយស្រុកភូមិផ្សារផ្សោអីចឹងទៅទេហើយទីកោចោបណ្ឌបាទអីក៏ល្មមអ្នកស្រុកអ្នកភូមិហ្នឹងគឺសំជាទីកន្លែងដែលអ្នកសាងពុភ្នោះអ្នកបួសក៏ណាដែលនឿយណាយនឹងភាពជាគរិយាលះបងវងសាកណាញាតបានចូលមកកាន់ភ្នោះបុស្សជាបព្វជិតនឹងហើយព្រះអង្គទ្រង់លើកណាមានឯកតតគៈមួយអង្គដើម្បីបញ្ជាក់ឲ្យឃើញថាសទ្ធាបព្វជិតាណังនេះមានសទ្ធាដែលចេញចាប់ផ្ទះចូលមកកាន់ភ្នោះនឹងគឺយតិទាំងរតបាឡោព្រះរតបាលនឹងជាឯកតតគៈជាកំពូលបញ្ជាក់ឲ្យឃើញថាគ្រប់អង្គទាំងអស់ដែលគង់នៅក្នុងពុភ្នោះរក្សាប្រសាសនាត្រួតត្រងពធัวព្រះវិន័យនឹងគឺជាអនុជាតបុត្រជាបុត្ររបស់ព្រះសាស្តាព្រះអរហន្តសម្មាសម្ពុទ្ធត្រូវថែរក្សាពុទ្ធសាសនាទាំងមើល2561ហើយនៅជាង2000ឆ្នាំទៀតសម្រាប់ពុទ្ធសាសនានៅស្រុកមនុស្សយើងនឹងអញ្ចឹងគឺព្រះពុទ្ធអង្គទ្រង់បរិនិព្វានទៅគឺណាបព្វជិតនេះឯងចឹងដែលត្រួតត្រងដោយចម្ពោះក៏ណាមកតំទៅត្រួតត្រងបត្រៃបីដកព្រះធម៌ព្រះវិន័យក៏ណាចឹងគឺអាស្រ័យបច្ច័យ4ដែលពុទ្ធបរិស័ទបានទំនប់បំរុងនឹងក្នុងវត្តមួយមួយហ្នឹងមិនតិចគិតជាប្រាក់ដុល្លារមិនតិចម៉ឺនមិនតិចលានដុល្លារទៅទេចឹងក៏ណាហើយបច្ច័យ4ចង្ហាន់បណ្ឌបាទអីប្រចាំឆ្នាំទៅតាមនឹងទៀតនេះគ្រាន់តែនឹករលឹកឲ្យឃើញបុណ្យកុសលនៃពុទ្ធបរិស័ទយើងវត្តប្រមាណជា4000វត្តប្រសង់ប្រមាណជា5ទៅ60000អង្គណាក្នុងវស្សាច្រើនទៀតគណាហើយពុទ្ធបរិស័ទយើងទំនប់បំរុងគ្រប់ទីកន្លែងយើងមិនអាចទៅទំនប់បំរុងឯណាគ្រប់វត្តនឹងឯងទៀតអញ្ចឹងយើងទៅដល់ស្រុកណាខេត្តណាក៏យើងនឹកឃើញត្រេកអរចំពោះពុទ្ធបរិស័ទដែលបានទំនប់បំរុងក្នុងទីវត្តអារាមនឹងឯងដែលប្រសង់គង់នៅហើយព្រះពុទ្ធអង្គទ្រង់ប្រកាសគុណនៃមហាបរិច្ចាគរបស់
តកូលធំធំទាំងពីរនៅសាវត្ថីចឹងលោកសិទ្ធិអនាតបណ្ឌិតនិងឧបាសិកាវិសាខាលោកសិទ្ធិអនាតបណ្ឌិតនឹងក៏ចាប់ផ្ដើមកសាងមហាវិហារប្រជេតពុទ្ធនឹងឲ្យឧបាសិកាវិសាខាកសាងពពារាមនឹងឲ្យឯកតតគៈខាងទេយុទេយិកាក៏ណានឹងឯងមិនមែនភិយាស្វាមីអីនឹងគ្នាទេណាតកូលផ្សេងគ្នាទេគ្រាន់នៅក្នុងក្រុងមួយគ្នាលោកសិទ្ធិក៏នៅសាវត្ថីយូរយារមកតែបាសិកាវិសាខាហ្នឹងគឺស្រុកកំណើតនៅឯផតិយនគរក្នុងដែនមគធឯណោះទេបាទបសេនតិហ្នឹងទៅសូមតកូលសិទ្ធិហ្នឹងមកបានបីដារបស់បាសិកាវិសាខាហ្នឹងហើយក៏មកនៅនឹងសាកេតប្រមាណជា7យោជន៍ពីសាវត្ថីហ្នឹងហើយបានសិទ្ធិក្រុងសាវត្ថីហ្នឹងទៅតណ្ដឹងនាំចូលមកនៅក្នុងក្រុងទៅនឹងឯងចឹងហើយជាព្រះអរិយសាវិកាហ្នឹងតាំងតពីនោះនៅផតិយនគរក្នុងដែនមគធម្លេះអាយុ7ឆ្នាំកណ្ដាទៅជាមួយនឹងមេនកសិទ្ធិជាជីតាស្ដាប់ពធុទេសនាម្រាច់សោតាបត្តផលតាំងពីនៅកុមារីចឹងហើយចូលមកនៅនឹងសាកេតហ្នឹងក៏ពេញវ័យទៅបានរៀបពេលពីពេលបរិជាប្របាទបសេនតិក៏ស្ដាច់យាងទៅចូលរួមក្នុងពេលពីពេលហ្នឹងរយៈពេលវេលាឡើង4ខែក៏នៅពេលពីពេលបាសិកាវិសាខាហ្នឹងចឹងដោយចាប់ផ្ដើមចូលរោងការចាប់ផ្ដើមកសាងអាវមហាលតាប្រាសាទហ្នឹង3ខែអត់តាន់រួចថែមកន្លះខែមិនតាន់រួចថែមកន្លះខែទៀតក៏ណាក្រាន់តែជាងធ្វើអាវហ្នឹង500អ្នកណាតម្លៃអស់100,000កហបណៈអស់ហើយអាវសិតតែមាសសិតតែត្បូងកែវមណីហៅថាអាវមហាលតាប្រាសាទហ្នឹងណាតម្លៃ9កោតកហបណៈទៀតថែមតម្លៃជាង100,000ទៅទៀតកសាងធ្វើអាវនឹងអស់4ខែទៀតហើយរំលឹកមកអំពីតកតួងទៅនឹងការកសាងពុពេរាមនឹងផងដែរដោយតម្លៃអាវនឹងទៀតបាទសិកាត្រូវប្រកាសលក់អាវនឹងដើម្បីថាបានជាតម្លៃថ្វាយដល់សង្ឃណាអីព្រោះអ្នកបំរើនឹងផ្លិចអាវនឹងណាផ្លិចអាវនឹងនៅនឹងចេតពន្ធហើយដល់អញ្ចឹងក៏ប្រកាសថាផ្លិចនៅទីណាក៏ទុកដាក់នៅនឹងទីវត្តអារាមនឹងក៏គិតជាតម្លៃដើម្បីថ្វាយសង្ឃទៅអត់មានអ្នកណាហ៊ានទិញនឹងឯងអត់ហ៊ានទិញយកអាវនឹងចឹងដោយការគោរពដល់បាសិកាចឹងទៅក៏ទុកខ្លួនឯងទៅក៏ចេញតម្លៃប្រាក់ហ្នឹងក៏សាងវត្តពពេរាមនឹងឯងចឹងអាហ្នឹងគ្រាន់តែតម្លៃដីអស់9កោតហើយនៅក៏សាងលោហៈប្រាសាទណា1,000បន្ទប់សម្រាប់ព្រះភិក្ខុសង្ឃគង់នៅ2ជាន់ចឹងក
ៅណាកសាងអស់9ខែពពែរាមហ្នឹងហើយតម្លៃធ្វើបន់ឆ្លងទៅទៀតទៅអញ្ចឹង9កោត3ដងទៀតកណាពាក់កដាលវត្តចេតពន្ធវត្តចេតពន្ធ18កោត3ដងចឹងទៅជា54កោតដែល3ដងនោះគឺតម្លៃដីមួយតម្លៃសេនាសនៈមួយនិងតម្លៃបន់ឆ្លងនឹងឯងចឹងចេតពន្ធឆ្លង9ខែទៅធ្វើបន់ដាក់បាតដាប់ពធនឹងឯងចឹងហើយទាំងអស់នេះរៀបរាប់ដោយត្រួសត្រួសដើម្បីជាការត្រេកអរជាបឋមចំពោះពុទ្ធបរិស័ទគ្រប់ទិសទីក្នុងសាសនមណ្ឌលចឹងដែលបានទំនុកបំរុងឲ្យមានប្រសង់គង់នៅគឺព្រះពុទ្ធអង្គទ្រង់បានប្រកាសអំពីគុណនៃមហាបរិច្ចាគនឹងហើយបានជាព្រះអង្គគង់នៅសាវត្ថីនឹងឯងច្រើនវសាជាងទីកន្លែងណាណាទាំងអស់ហ្នឹងចេតពន្ធមហាវិហារហ្នឹងឡើង19ព្រះវសាទាំងមើលមើលក្នុង45ព្រះវសាណាហើយព្រះអង្គគង់នៅពុកពេរាមហ្នឹង6ព្រះវសាអញ្ចឹងវាត្រូវអស់25ព្រះវសា20វសាទៀតហ្នឹងគឺក្នុងទីកន្លែងផ្សេងផ្សេងមួយវសាពីរវសា3វសាអីចឹងទៅកណាមានវេលវ័ននឹងបាន5វស្សាប៉ុន្តែมันជាប់តគ្នាទេគឺបូកសរុបទៅបាន5វស្សាវេលវ័នចិត្តក្រុងរាជគ្រឹះនឹងនឹងឯងលំដាប់ទី3ណាទី2ពុកពីរាមប៉ុន្តែរួមព្រោះនៅចិត្តក្រុងសាវត្ថីក៏ណាពុកពីរាមហើយនឹងចេតវនារាមនឹងក្នុងអត្តកថាឧទានសោតក៏ណាឧឋានសោត3ដកលេខ54ណាសតនិបាតហ្នឹងហើយព្រះកថាបានប្រកាសអំពីការដែលព្រះអង្គទ្រង់គង់នៅសាវត្ថីហ្នឹងគឺគង់នៅចេតពន្ធថ្ងៃពុព្វេរាមយប់ចឹងទៅពុព្វេរាមថ្ងៃចេតពន្ធយប់ចឹងទៅដើម្បីអនុគ្រោះដល់ត្រកូលទាំងពីរហើយដើម្បីប្រកាសគុណនៃមហាបរិច្ចាគហើយព្រះអង្គទ្រង់ប្រកាសគុណនៃមហាបរិច្ចាគនឹងជាប្រយោជន៍អីជាប្រយោជន៍ដើម្បីព្រះពុទ្ធសាសនាបានតាំងនៅ5000ព្រះវស្សាដែលថាតាំងនៅ5000ព្រះវស្សាតាកតងទៅនឹងមហាបរិច្ចាគហ្នឹងគឺនៅក្នុងទក្ខិណាវិភង្គសោត3ដកលេខ28ហ្នឹងដែលព្រះកថាបានបញ្យលពីការដែលព្រះអង្គទ្រង់មិនទទួលចៃវររបស់ព្រះមេត្តាឆានេះគឺឲ្យព្រះមេត្តាឆាថ្វាយដល់សង្ឃគណៈហើយត្រង់ដែលព្រះមេត្តាឆាថ្វាយដល់សង្ឃនេះដែលព្រះពុទ្ធអង្គមិនទទួលទោះជាអម្បរកព្រះអង្គ2លើក3លើកក៏ដោយត្រូវតែថ្វាយដល់សង្ឃមានព្រះពុទ្ធជាប្រធាននឹងឯងហើយនៅក្នុងអត្ថកថាទុតិយឧរវេលសោតអង្គុត្តរនិកាយចតុកនិបាតនឹងបានសម្ដែងថាព្រះអង្គទ្រង់គោរពសង្ឃក៏ណាព្រះធម្មវិភាកទ្រង់គោរពសង្ឃតែនឹងព្រះកថាលោកប្រាប់ថាព្រះអង្គទ្រង់គោរពសង្ឃនឹងត្រង់ដែលឲ្យថ្វាយនៅចៃវរពីផ្ទាំងមកផ្ទាំងតូចផ្ទាំងធំនឹងដល់សង្ឃនឹងឯងតែជាប្រយោជន៍អីជាប្រយោជន៍ដើម្បីបានប្រសង់ថែរក្សាព្រះពុទ្ធសាសនាគ្រប់5000ព្រះវស្សាក្នុងអត្ថកថាទក្ខិណាវិភង្គសោត3ដកលេខ28មជ្ឈិមនិ
កាយឧបរិបណ្ណាសកៈគឺថាទោះជាបូជាបណៃតអវ័យវ័យបណិតបណិតបច្ច័យ4ហ្នឹងពេញចក្រវាលក៏មិនមែនជាការសំគូអីស្មោះស្មើអីទៅនឹងព្រះគុណណារបស់ព្រះរាមាធិភាក្នុងការដែលព្រះអង្គទ្រង់បានញ៉ាំងពមេតិឆាហ្នឹង3ចំណុចទី1ដល់នៅបត្រៃសរណគមមិនកំរើកទី2គឺថាមានសិល5ហ្នឹងមិនដាច់មិនធ្លុះមិនពុព្រុះមិនពពាលហ្នឹងហើយនឹងទី3គឺមិនមានសេចក្តីសង្ស័យក្នុងអរិយសច្ចធម៌ព្រះគុណរបស់ព្រះអង្គហ្នឹងមិនថាពមេតិឆាហ្នឹងបានចិញ្ចឹមបីបាច់ថែរសាថ្វាយទឹកដោះអីអីដែលព្រះវរមេត្តាសោយព្រះវិលាលីអីទៅនៅពមេតិឆាហ្នឹងព្រះគុណប៉ុណ្ណឹងអីអាចថាមកស្មើជាមួយនឹងព្រះគុណរបស់ព្រះអង្គដែលទ្រង់ប្រទានបាន3ចំណុចនេះដល់ពមេតិឆានេះសំបីតែថ្វាយរបស់បណិតបច្ច័យ4ពេញចក្រវាលក៏មិនកប់គួរនឹងព្រគុណនឹងប៉ុន្តែក្នុងការដែលបូជាថ្វាយដល់សង្ឃនេះកប់គួរទៀតព្រោះអីពីព្រោះដើម្បីជាទិដ្ឋានុគតិដល់ពុទ្ធបរិស័ទទាំងអស់គឺនឹករលឹកឃើញថាព្រះអង្គទ្រង់ឲ្យពមេតិឆាថ្វាយដល់សង្ឃទំនប់បំរុងដល់សង្ឃនេះដល់អញ្ចឹងក៏សប្បាយចិត្តដើម្បីនឹងទំនប់បំរុងដល់ព្រះសង្ឃពេលណានឹកឃើញព្រះរាមាធិភៈពេលហ្នឹងនៅពេលដែលថ្វាយដល់សង្ឃមែនប៉ុន្តែចិត្តសប្បាយថាហ្នឹងគឺជាការណែនាំរបស់ព្រះពុទ្ធអង្គដែលត្រូវគោរពសង្ឃចាំទៅគឺថាចិត្តនឹងប្រកបទៅដោយសេចក្តីជ្រះថ្លាក្នុងពុទ្ធផងក្នុងពធផងក្នុងប្រសង់ផងចឹងมันអាចទេវតាប្រអិនប្រព្រំណាមករាប់បននៃសេចក្តីជ្រះថ្លានៃបុគ្គលនោះបានទេអ្នកសកាបញ្ញាំងសង្ខាតុងអីមេតមពៈគេនចេះនឹងប្រកាសថារបស់ព្រះអង្គក្នុងពុទ្ធវៈប្រកាសថាធម្មបទនឹងក្នុងការដែលពុទ្ធបរិស័ទជ្រះថ្លាបូជាដល់តាតិបុគ្គលសំបីតែបរិនិព្វានទៅហើយក៏ដោយព្រះពុទ្ធព្រះវិជ័យកពុទ្ធអក្យសាវកពុទ្ធឬក៏អង្គដែលបបញ្ចសមតិកន្តាតណសោកបរិទ្ធវេនេះនឹងឯងទាំងនឹងឯងគឺថាបានប្រព្រឹត្តកន្លងនៅបបញ្ញធัวណាបបញ្ចសមតិកន្តេតណសោកបរិទ្ធវេទាំងនឹងឯងប្រព្រឹត្តកន្លងនៅសេចក្តីសោកជាព្រះខេណាស្របនឹងឯងទាំងសំបីបរិនិព្វានទៅហើយនេះជាការប្រពតំបីពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់សប្បាយចិត្តក្នុងការដែលយើងបានទំនប់បំរុងក្នុងទីវត្តអារាមនេះគឺជាប្រពុទ្ធបំណងដើម្បីបានប្រសង់គង់នៅថែរសាប្រសាសនាព្រោះបជនរបស់ព្រះអង្គបានត្រាស់ដឹងជាពុទ្ធសម្ដែងពធប្រុសសัตว์ហ្នឹងតែ45ប្រវសាទេព្រោះបជនព្រះអង្គ80យើងជ្រាបហើយហើយអញ្ចឹងគឺព្រះអង្គទ្រង់អធិដ្ឋានប្រធានឲ្យបែកជាបំណែកតូចតូចតូចមែនទេណាចឹងប៉ិនក្របស្ពៃណាតូចហ្នឹងខ្នាតកដាលកំណាត់ក្របអង្គទៅហើយខ្នាតធំអំពាក់កដាលសដែកបាយនឹងអញ្ចឹងទៅម្ល៉េះសម្បើមដើម្បីអីដើម្បីថាបានពុទ្ធបរិស័ទនឹងឯងចឹងណានឹករលឹកជ្រះថ្លាដល់ព្រះធាតុចែកដីហ្នឹងគឺព្រះអតិធិធិហ្នឹង
តាំងនៅក្នុងព្រះវរកាយព្រះអង្គដែលជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដាច់ហៀងទៅតាវតឹងទៅព្រំនៅសាវត្ថីឬក៏ថាបរិណសីរាជគ្រឹះបិលផោះអីនឹងយ៉ាងណាយ៉ាងណាគឺព្រះអតិធិធនឹងគឺនៅក្នុងព្រះវរកាយព្រះអង្គដល់អញ្ចឹងទៅបន្ថែមសេចក្តីជ្រះថ្លាទៅនៅចំពោះព្រះសទ្ធោបច្ចេតដីព្រះបរមធាតុនឹងគឺរហូត 5,000 ព្រះវស្សានឹងហើយពធួរដែលព្រះអង្គទ្រង់ប្រកាសសម្ដែងបត្រៃ3ដកនឹងហើយព្រះអត្តកថាគឺព្រះអរហន្តពញ្ញុលសិក្ដីនៃព្រះពុទ្ធរិកានឹងក៏តាំងនៅជាព្រះសាស្តាជំនួសព្រះអង្គយោវោអានន្តមយាធម្មោចវិនិយោចតេសតោបញ្ញត្តោសាវោមមជ្ជយេនសត្ថានឹងឯងថានម្នាលអានន្តធួរឯណាដែលតថាគតសម្ដែងហើយដល់អ្នកទាំងឡាយវិន័យដែលតថាគតបញ្ញត្តិហើយដល់អ្នកទាំងឡាយអំណះអត់អំពីតថាគតទៅនឹងគឺជាគ្រូជាសាស្តាជំនួសតថាគតនឹងជាគ្រូជាសាស្តារបស់អ្នកទាំងឡាយនឹងអញ្ចឹងបានប្រសង់នឹងឯងដែលថែរក្សាពធព្រះវិន័យនឹងបត្រៃ3ដកហើយរក្សាដោយបហប្រតិត្រួតត្រងត្រៃសិក្ខានឹងវិន័យចាំទៅហើយសមាធិទៅបញ្ញាទៅហ្នឹងត្រង់ដែលថាការដែលពុទ្ធបរិស័ទយើងជំនុំបំរុងដល់ព្រះសង្ឃហ្នឹងគឺដូចបានចិញ្ចឹមព្រះសម្មាសម្ពុទ្ធជំនុំបំរុងដើម្បីព្រះអង្គគង់នៅអញ្ចឹងមើលតែយើងមិនមែនពុទ្ធមេត្តាមិនមែនពុទ្ធបៃតាដើម្បីនឹងចិញ្ចឹមបីបាច់ថែរក្សាព្រះអង្គអីយ៉ាងណាក៏ប៉ុន្តែសប្តាហ៍ថ្ងៃហ្នឹងព្រះពុទ្ធអង្គគង់ប្រថាប់នៅតាមរយៈពធព្រះវិន័យហ្នឹងអញ្ចឹងយើងជំនុំបំរុងព្រះសង្ឃក៏ឈ្មោះថាជំនុំបំរុងពធព្រះវិន័យនឹងឈ្មោះថាយើងបានជំនុំបំរុងព្រះសម្មាសម្ពុទ្ធមើលដោយថាយើងបានថ្វាយចង្ហាន់ដល់ព្រះពុទ្ធបានចិញ្ចឹមព្រះពុទ្ធអញ្ចឹងតើយើងរីករាយចិត្តប៉ុណ្ណាទៅយើងកាន់យកអារម្មណ៍ហ្នឹងអារម្មណ៍ហ្នឹងគឺថាជាអារម្មណ៍របស់មโนទ្វារវិថីដែលយើងមានសទ្ធាមានបញ្ញាយល់ដឹងដល់គុណរបស់ព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដូចជាលោកគ្រូអាចារ្យបានប្រកាសពីគុណនៃបរតនត្រ័យរឿយរឿយមុននឹងសម្ដែងព្រះធម៌ហ្នឹងចា៎ដែលជារតនៈដ៏ដងឧត្តមប្រសើរលើសលោកអ៊ីតេមបពុទ្ធេរតនੰបណៃតੰអ៊ីតេមបធម្មេរតនੰបណៃតੰអ៊ីតេមបសង្ឃេរតនੰបណៃតੰគឺថាអត់មានរតនៈក្នុងមនុស្សស្ដេចចក្រសម្បត្តិទេវតាសម្បត្តិព្រំរតនៈឯណាក្នុងលោកនឹងស្មើនឹងពុទ្ធរតនៈទេស្មើនឹងធម្មរតនៈស្មើនឹងសង្ឃរតនៈនោះឡើយអញ្ចឹងគឺថារតនៈទាំង3នេះត្រូវមកជាសម្បត្តិនៃពុទ្ធបរិស័ទយើងនឹងតាមរយៈនៃសទ្ធាហើយនឹងបញ្ញាដែលត្រៃសរណគមនឹងគឺអង្គធัวបានដល់សទ្ធានឹងបញ្ញាដែលបានទទួលយកពុទ្ធវធប្រសង់នឹងមកជាសម្បត្តិហើយយើងអត់ដឹងជួនកាលសទ្ធាមានតែបញ្ញាមិនទាន់ចម្រើនយើងខ្វះការស្ដាប់ខ្វះការសិក្សាប្រតិបត្តិយើងហាក់ដូចជាយើងនឹងអត់មានអីសោះអីចឹងទៅឆ្លោះប្រកែកតោះតេងដណ្ដើមរបស់នេះរបស់នោះឬក៏ថាអ្នករតីនឹងគេមានអីគេបានអីហើយខ្លួនយើងនឹងមិនមានមិនបានអីអីទាំងអស់ហ្នឹងអញ្ចឹងយើងក៏ដូចថាមិនបានដឹងខ្លួនថាគួរឲ្យរីករាយជាមួយនឹងសម្បត្តិដែលជាពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈហ្នឹងឯងហើយនៅក្នុង
ការដែលពុទ្ធបរិស័ទយើងបានជ្រួតជ្រាបទៅគឺយើងមិនដែលហេមលហាមអីក្នុងចិត្តប្រព្រឹត្តទៅដើម្បីថាទៅប៉ុណ្ណឹងប្រជែងឬក៏ទៅដណ្ដើមអីជាមួយនឹងសម្បត្តិលោកីយ៍នេះទេប៉ុណ្ណាហ្នឹងឯងដូច្នេះធម្មកថាខាងដើមរៀបរាប់អំពីការដែលពុទ្ធបរិស័ទនឹងបានទំនប់បំរុងដល់ព្រះសង្ឃទំនប់បំរុងដល់ទីវត្តអារាមក៏មកឃើញសាលាហ្នឹងឯងចឹងពោះកំកៃចឹងទៅហើយមានគំនូតេសកៈចេតិយអីពុទ្ធរូបពុទ្ធបរិមាហ្នឹងឯងហើយកំពុងតែគូអីអីបន្តបន្តទៅទៀតហ្នឹងឯងហ្នឹងគឺគូឲ្យរីករាយជ្រះថ្លាទាំងនេះភ្លៀងខ្យល់ខ្លាំងអីសាច់ដែរណាហ្នឹងឯងពោះល្អកណ្ដាលយូរយូរម្ដងអីចឹងទៅទេចាហ្នឹងឯងហើយឧបឋានសាលាហ្នឹងគឺប្រើប្រាស់ណាគឺអស្ចារ្យចឹងអស្ចារ្យត្រង់ដែលថាអ្នកដែលប្រើប្រាស់ហ្នឹងសត្វតែជាអ្នកត្រួតត្រងនៅគុណណាដូចជាសីលាទីគុណរបស់បព្វជិតហើយទោះជាបាសកបាសិកាហ្នឹងក៏សត្វតែអ្នកមានសិលដោយច្រើនចឹងសិល5សិល8អីហ្នឹងសមាទានឧបោសថសិលហើយស្ដាប់ពធទេសនាហើយបន់អីសាលាកភ័តកម្មបិណ្ឌជុំបិណ្ឌចូលឆ្នាំមេកបូជាវិសាខបូជាចូលព្រះវសាអសាលហបូជាកឋិនទានគឺថាប្រើប្រាស់នៅនឹងឧបឋានសាលានឹងមែនទេចឹងអញ្ចឹងក្នុងការដែលយើងបានចូល10000 20000 100000អីតាមនឹងគឺថាមិនមែនបន់នឹងវាស់គ្នាដោយទឹកប្រាក់ទេសំខាន់គឺកុសលចិត្តដែលកើតឡើងនឹងលះបាបលះបាបលះសេចក្តីកំណាញ់ដោយចាគៈហ្នឹងគឺថាលះទាំងវត្ថុសម្បត្តិហើយនឹងលះទាំងកិលេសក្នុងចិត្តសន្តានហ្នឹងបន់ហ្នឹងវាសម្រាប់ត្រង់ការលះបង់បាបពីចិត្តសន្តានហ្នឹងឯងត្រេកអរដល់គ្នានឹងគ្នាចឹងអញ្ចឹងហើយជាបន្តទៅក៏រតនីពធัวគឺការអប់រំចិត្តចម្រើនបញ្ញាដែលពុទ្ធបរិស័ទយើងរស់នៅក្នុងជីវិតសប្តាហ៍ថ្ងៃវាតែងមានធម្មតាធัวសម្រាប់ជីវិតហ្នឹងហើយបើយើងមិនបានអប់រំចម្រើនបញ្ញាហ្នឹងតាមរយៈនៃព្រះធัวដែលព្រះអង្គទ្រង់ប្រកាសសម្ដែងបត្រៃ3ដកអត្ថកថាហ្នឹងអញ្ចឹងគឺលំបាកនឹងដោះស្រាយបញ្ហាហ្នឹងឯងទោះជាយើងដោះបញ្ហាមួយអញ្ចឹងទៅក៏នៅមានបញ្ហាច្រើនទៀតសម្រាប់ជីវិតហ្នឹងទោះជាដោះអស់មួយជាតិហ្នឹងក៏ដោយក៏ណាក៏វានៅច្រើនជាតិទៀតព្រោះបញ្ញខណ្ឌហ្នឹងគឺអខៈមូលតោទាំងជាឫសគល់នៃបញ្ហាជាឫសគល់នៃសេចក្តីទុក្ខលំបាកហើយមនុស្សយើង
រាប់ពាន់លានអ្នកហ្នឹងដែលនៅលើផែនដីហើយទេវតាអីទៀតមិនដឹងបណ្ណាបណីអាហ្នឹងមិនរាប់សត្វក្នុងអបាយភូមិទេសត្វតែមានបញ្ហាហើយហំប្រឹងដោះស្រាយសម្រាប់មួយអត្តភាពហ្នឹងដោយអត់បានដឹងអំពីប្រភពហេតុនៃបញ្ហាហ្នឹងវាតាក់ទងទៅនឹងទុក្ខសមុទ័យណាហើយនឹងទុក្ខសច្ចៈហ្នឹងគឺថាទុក្ខសច្ចសមុទ័យសច្ចហ្នឹងណាអត់បានសិក្សាពុទ្ធរិកាអត់បានស្ដាប់ក៏អត់បានយល់ដឹងអំពីសង្សារៈសាគូវត្តសង្សារដែលជាតំណនៃសង្ខារធัวសត្វនេះសត្វថាំងធម្មសមុបាទាំងសត្វថាំងសង្ខារសន្តតឹងនេះជាការកើតឡើងនៃសង្ខារធัวសត្វតេតួងទៅនឹងបច្ច័យហើយនឹងបច្ច័យបញ្ញៈធัวធัวដែលជាផលរបស់បច្ច័យនឹងអានឹងសត្វថាំងធម្មសមុបាទាំងការកើតឡើងនៃសង្ខារធัวសត្វនឹងអីសត្វថាំងសង្ខារសន្តតឹងជាតំណនៃសង្ខារធัวសត្វអវិជ្ជាបច្ចយាសង្ខារាសង្ខារបច្ចយាវិញ្ញាណังវិញ្ញាណបច្ចយានាមរូបังនឹងគឺរហូតដល់ទៅជាតបច្ចយាជារិមរណังសោកបរិទេវៈទុក្ខតោមនសបាយាសសម្បវន្តិនឹងនឹងឯងគឺអត់បានដឹងអំពីតំណនៃសង្ខារធัวនឹងដឹងតែពីថាធ្វើម៉េចមកជាតិនឹងឯងទៅហើយបានរស់នៅរួចទៅវាមិនមែនគ្រាន់តែដើម្បីរស់ទេនៅក្នុងសត្វលោកយើងនឹងវាមានកិលេសមានតណ្ហាមានការប្រកែប្រកាន់មានការប្រៀបផ្ទឹមគ្នាដល់អញ្ចឹងទៅវាត្រូវការមិនចេះគ្រប់នឹងឯងវាត្រូវការច្រើនច្រើនទៀតដើម្បីប្រៀបផ្ទឹមគ្នានឹងមិនបានគេបានយើងអត់អីចឹងទៅណាវាតកតងនឹងការប្រៀបផ្ទឹមគ្នាចឹងទៅយកវត្ថុសម្បត្តិនៅក្នុងលោកនឹងជាទិសដៅជាសំខាន់ដោយលៀបដោយយោះនឹងឯងទៅជាការប្រណាំងប្រជែងគ្នាទៅធ្លាប់មិត្តភ័ក្តិរៀនជាមួយគ្នាឥឡូវគេរស់ទូទានមានបានឬក៏គេមានឋានៈយានិសនោះអីចឹងទៅហើយឯងនឹងមិនបានចឹងខ្មាស់គេហ៎ចឹងទៅក៏ខំប្រឹងតាមវិធីរបស់ខ្លួនឯងចឹងទៅនឹងឯងទៅវាអាចធ្លាក់ចូលទៅនៅក្នុងការចិញ្ចឹមជីវិតខុសដោយប្រការផ្សេងផ្សេងនឹងឯងក្នុងជំនួញជួញដូរអីអីទៅគ្រឿងញៀនទៅឬក៏សពាវុធទៅឬក៏សត្រាវុធអីអីផ្សេងផ្សេងទៅជួញដូរមនុស្សអីអីចឹងទៅវាធ្លាក់ចូលទៅក្នុងចំនួនជួញដូរខុសហ្នឹងដែលតាក់ទងទៅនឹងការបៀតបៀនដល់មនុស្សទាំងឡាយទាំងពួងពំនុះសោតក៏ធ្លាក់ចូលទៅក្នុងអបាយមុខផ្សេងផ្សេងលបែងស៊ីសងអីអីចឹងទៅហើយក៏តល់ច្រកប្រព្រឹត្តចោរកម្មអីអីចឹងទៅទាំងអស់ហ្នឹងគឺដោយសារអីដោយសារការដែលមិនល្មមគ្រប់គ្រាន់ក្រានតែដើម្បីរស់ហើយនឹងកសាងចិត្តវិញ្ញាណរបស់ខ្លួននឹងឲ្យបានទៅជាមនុស្សស័កមនុស្សសោមនុស្សទេវោនេះផ្លូវចិត្តមនុស្សយើងនឹងគួរដល់ការសិក្សាវឹកហាត់សំខាន់ណាស់ទៀតមិនមែនតល់ច្រកដូចជាសត្វទេឆានវាបដិសន្ធិដោយអកុសលវិបាកនឹងឯងអានឹងវាមិនអាចអភិវឌ្ឍអីទៅចម្រើនដោយគុណធម៌ដោយចំណេះដឹងអីទេតែមនុស្សយើងសប្បាយត្រង់ដែលថាអាចអប់រំបាន
សិក្សាបានហើយមានព្រះពុទ្ធអង្គជាបរមគ្រូទៀតហើយគុណចាស់អស្ចារ្យទាំងបានចូលកាន់ភ្នួសបុស្សជាបព្វជិតចឹងខ្ញុំកណាពុទ្ធបរិស័ទបាសកបាសិកាអីមិនបានបុស្សជាបព្វជិតហ្នឹងមានតែខំប្រឹងទៅក្នុងទានសើភាវនាអប់រំទឹកចិត្តនឹងឲ្យបានល្អតែដោយគុណធម៌មានកិច្ចមានទួនាទីកំចាត់បងអវ័យដែលជាសេចក្តីសៅមកក្នុងចិត្តសន្តានវាត្រូវឃើញច្បាស់អញ្ចឹងថាអវ័យដែលជាកិច្ចការងារត្រូវធ្វើនោះវាមានមែនអញ្ចឹងទេគឺការងារលះបង់បាបពីចិត្តសន្តានហ្នឹងជាការងារគ្រប់ព្រះអង្គគ្រប់គ្នាត្រូវឃើញដោយខ្លួនឯងអញ្ចឹងថាអត់មានចាំបាច់ណាស់ណាមកប្រាប់ឲ្យធ្វើទេដែលយើងបានសិក្សាអប់រំទៅយើងដឹងថាបញ្ហាក្នុងជីវិតនេះវានៅតែលោភៈទោសៈមោហៈហ្នឹងបើអស់លោភៈទោសៈមោហៈហើយមានបញ្ហាអីក្នុងជីវិតទៀតនោះនឹងត្រូវការអីប្រាថ្នាអីបើវាអស់លោភៈអស់តណ្ហាហ្នឹងអស់ឧបាទានអស់ទោសៈអស់មោហៈអញ្ចឹងកិច្ចការងារដែលអាត្មាអញត្រូវធ្វើនោះគឺថាសម្អាតចិត្តហ្នឹងបើដូចថាយើងក្តៅស្អុះយើងដឹងតែងូតទឹកអញ្ចឹងណាណងឯងឬក៏ថាវាប្រឡាក់មន្ទិលសៅមងញើសក្អែលអីចឹងទៅលាងសម្អាតទៅបោកគក់សម្លៀកបំពាក់អីទៅនឹងយ៉ាងណាគឺឃើញសភាពនៃចិត្តដែលត្រូវណាលាងជំរះទៅដោយគុណធម៌ដោយសេចក្តីល្អហ្នឹងគឺថាកិច្ចការងារដែលត្រូវធ្វើហ្នឹងច្បាស់ច្បាស់អញ្ចឹងណងឯងនេះគឺជាតួបញ្ញាហើយណាហ្នឹងមិនមែនត្រឹមតែសទ្ធាទេមិនត្រឹមតែសទ្ធាសទ្ធាគឺថាសំខាន់ណាស់ដែលយើងជឿប្រសាសនាហ្នឹងវាដូចយើងមានជំងឺរោគរូបកាយហ្នឹងយើងជឿលោកគ្រូពេទ្យអញ្ចឹងណាអូលោកគ្រូពេទ្យហ្នឹងល្បីអកតកែពិនិត្យសមុតឋានរោគអីអញ្ចឹងគាត់ដឹងឈឺអីឈឺអីដាក់ថ្នាំមកត្រូវហើយគាត់ស្មោះត្រង់ទៀតមិនមែនចិត្តតែមើលដើម្បីចង់តែបានប្រាក់អីអីទេអាហ្នឹងវាតេតួងនឹងការដែលយើងហ្នឹងឯងមានទំនុកទុកចិត្តទៅគឺថាទៅរោលោកគ្រូពេទ្យហ្នឹងឯងអានឹងយ៉ាងណាមិញការដែលពុទ្ធបរិស័ទយើងមានសទ្ធាហ្នឹងដូចជាអ្នកជំងឺជឿលោកគ្រូពេទ្យអញ្ចឹងជឿព្រះពុទ្ធព្រះអង្គដែលព្រះអង្គមានការប្រកាសសម្ដែងប្រាប់ព្រះធម៌ហ្នឹងឯងដែលអ្នកទទួលយកព្រះធម៌ហ្នឹងមកប្រតិបត្តិហ្នឹងវាដូចជាថាអ្នកឈឺប្រតិបត្តិតាមវិជ្ជាបញ្ជាអញ្ចឹងណាត្រូវផ្សំថ្នាំយ៉ាងម៉េចត្រូវលេបជាម៉េចថ្ងៃម្បានដងពេលបាយមុនបាយក្រោយបាយហ្នឹងឯងឬក៏ថ្ងៃប្រហែលដងអីចឹងត្រូវហាត់ប្រានត្រូវតមចំណីតោះឬក៏ត្រូវបំពន់អាហារអីចឹងគឺតាមវិជ្ជាបញ្ជាបើយើងមិនធ្វើតាមវិជ្ជាលោកគ្រូពេទ្យគឺធ្វើម៉េចជាទៅព្រោះជំងឺហ្នឹងត្រូវតែព្យាបាលបានជាសាវកទាំងឡាយរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺត្រង់ហ្នឹងឯងត្រង់ដែលថាឈឺត្រូវតែព្យាបាលបានជាមិនជាបាលមិនជាទេហើយការជាបាលនោះគឺប្រតិបត្តិទៅតាមអវាទនឹងគឺធ្វើតាមប្រព្រឹត្តតាមសិលសមាធិបញ្ញានឹងឯងដោយការប្រឹងប្រែងជាយាមមកចាត់ប្រកបវិជាហើយធានាទៀតចំពោះលោកគ្រូពេទ្យគឺយើងវាជារឿងសម្រាប់រោគរូបកាយក៏ប៉ុន្តែរោគផ្លូវចិត្តនេះគឺច្បាស់លាស់ណាស់ព្រះពុទ្ធអង្គដែលមានអវាទានុសាសនីមកសម្រាប់ទៅជាអរិយមេអង្គ8គឺត្រូវតែជាអញ្ចឹងតែមកដូច្នេះនៃសទ្ធានោះវាសំខាន់ត្រង់ដែលថាធ្វើឲ្យយើងយកចិត្តទុកដាក់ស្ដាប់សិក្សារៀនសូត្រវ
ើដូចជាថាយើងជឿលោកគ្រូពេទ្យទាំងហើយយើងខំស្ដាប់វិជ្ជាបញ្ជាហ្នឹងណាហ្នឹងឯងគ្រូពេទ្យឲ្យធ្វើអីធ្វើអីធ្វើអីហ្នឹងបើសិនបើយើងមិនជឿទេយើងមិនទាំងយកចិត្តទុកដាក់ស្ដាប់ផងតិចថងលោកគ្រូហ្នឹងបោកឯអីចឹងទៅហ្នឹងឯងតែដល់ទៅយើងជឿថាច្បាស់ប្រកបយើងខំស្ដាប់ខំចេះខំចាំយ៉ាងណាការសិក្សាពធហ្នឹងដូចគ្នាហ្នឹងឯងយើងតាំងចិត្តស្ដាប់តាំងចិត្តសិក្សាឲ្យបានចេះដឹងប្រកបវិជ្ជាគឺមកពីយើងមានសទ្ធាជាក់ច្បាស់ទៅនៅក្នុងគុណរបស់ព្រះពុទ្ធអង្គហើយខំប្រតិបត្តិមកចាត់ប្រកបវិជ្ជាជារឿងរៀងរៀងព្រះអង្គរៀងរៀងខ្លួនហើយក្នុងកិច្ចប្រតិបត្តិហ្នឹងនឹងឯងទេអញ្ចឹងទៅគឺថាបានធូរស្បើយទៅជំងឺរោគគេហ្នឹងទេទោះជាថាវាមិនតន់ជាដាច់អស់យ៉ាងណាតែការធូរស្បើយហ្នឹងដែលធ្វើឲ្យយើងកាន់តែមានទំនុកទុកចិត្តឡើងអញ្ចឹងនេះគឺនិយាយពីរឿងសទ្ធាហើយដល់ទៅយើងបានការព្យាបាលហ្នឹងទៅយើងក៏បានដឹងច្បាស់ឡើងថាបញ្ហាវានៅលើលោភៈទសៈមោហៈហ្នឹងដែលវានាំឲ្យផ្លូវចិត្តនឹងឯងដែលហេមលហាមដោយសពគ្រប់ហើយរហូតដល់ទៅមានបញ្ញាដឹងថាការដែលមានអត្តភាពភពជាតិកំណើតដែលនាំឲ្យលំបាកក្នុងការចិញ្ចឹមបីបាច់មើលថែប្រកែប្រកាន់ហួងហែងមិនថាជាតិកំណើតអីជាជាតិកំណើតអីតទៅនឹងវាតេតួងនឹងកិលេសក្នុងជាតិនេះឯងទេកាលណាបើមិនទាន់បានកាត់ផ្ដាច់ជាតិកោះរំលងឬគល់ទេវានៅមានឧបាទានខណ្ឌទៅទៀតទោះជាយើងខំប្រឹង30-40ឆ្នាំមកជាតិនឹងយ៉ាងម៉េចក៏ដោយវាមិនរួចពីការរវល់ទេពីព្រោះបញ្ញខណ្ឌជាមេរវល់ហ្នឹងវានៅជាអត្តភាពសម្រាប់ឲ្យយើងរវល់ទៅទៀតវាមិនមែនថាយើងខំបានមួយលានដុល្លារទៅយកទៅឲ្យអ្នកណាអញ្ចឹងថាអញ្ចឹងអស់ហើយអត់មានកិច្ចការងារអីតទៅទៀតទេចូលនិព្វាននឹងអត់មានបញ្ញខណ្ឌអីដើម្បីរវល់ទៅទៀតវាអត់មានវិធីអញ្ចឹងនឹងឯងទោះជាយើងខំប្រឹងបាន100លាន1000លានដុល្លារក៏ដោយដល់ទៅពេលមកជារាជមកប្លន់យកអស់ទៅគេបង្កើតការងារមួយឲ្យយើងទៀតក្នុងអត្តភាពជាអីជាអីជាអីអញ្ចឹងទៅទៅតាមកម្មជាបច្ច័យដាក់ទៅរុណកម្មឲ្យយើងទៅធ្វើការងារមួយជាតិនឹងទៀតអញ្ចឹងយើងត្រូវទៅបំរើបញ្ញខណ្ឌមួយជាតិនឹងតដែលទៅមើលមើលទៀតខំរវល់ស្មានទៅថារួចត្រឹមប៉ុណ្្នឹងហើយស្រាប់ទៅថាអើប៉ុណ្្នឹងបានហើយស្អីស្អីដែលយើងខំប្រឹង50-60ឆ្នាំហ្នឹងគេយកអស់ហើយឥឡូវគេឲ្យការងារមួយទៀតគេឲ្យទៅកើតគោកើតក្របីកើតជ្រូកឬក៏កើតមនុស្សកើតទេវតាអីក៏សុទ្ធតែជាភារៈទាំងអស់ហ្នឹងដែលត្រូវប្រកាន់ខ្លួនឯងហ្នឹងវាតេតួងនឹងការមិនដឹងបញ្ញខណ្ឌហ្នឹងចានអវិជ្ជាហ្នឹងចាប់ប្រកាន់យកមកធ្វើជាខ្លួនឯងហ្នឹងតរុណកម្មធ្ងន់ណាស់អាការដែលអត់ដឹងបញ្ញខណ្ឌហ្នឹងចានចឹងទៅបានចេះតែប្រឹងចេះតែខ្វល់ចេះតែរវល់ហ្នឹងដោយប្រកាន់ថានេះជាអញហ្នឹងណាដល់ទៅអញវាត្រូវរੂអីឲ្យអញវាអត់ដឹងថាជាការបំរើបញ្ញខណ្ឌនឹងជាការបំរើកិលេសទេគឺថាវាជាអាកំបាំងណានៅក្នុងអវិជ្ជាតណ្ហាបាទានកម្មនឹងទាល់តែបញ្ញាភ្លឺស្វាងកំចាត់បងមោហៈណាភាពងឹតនឹងចឹងទៅដោយតែព្រះអង្គទ្រង់ព្រះពុទ្ធឧទានក្នុងពោធិវៈដែលជាវគ្គទី1ក្នុងតតិយៈពោធិសោតអញ្ចឹងយតិហវេបាតិប្រវន្តធម្មេអតាបេណោឆេតោព្រះមនស្សអថាសកង្ខាវពយន្តសាពីវិធូបយ៉ាងតតតិមេរសេណងសរិយោវៈអោភេសយៈមន្តលិខន្តិ
ក្នុងកាលណាធម៌ទាំងឡាយកើតមានដល់ព្រាមអ្នកដែលមានសេចក្តីជាយាមស្រាវជ្រាវរាវរកសេចក្តីពិតក្នុងសភាវៈធម៌ក្នុងកាលនោះសេចក្តីសង្ស័យរបស់ព្រាមនោះក៏អស់ទៅព្រោះអីព្រោះគឺថាដោយអំណាចនៃអរិយមគ្គបានកម្ចាត់បង់នៅភាពងងឹតនឹងឯងទាំងដូចជាព្រះអាទិត្យដែលកម្ចាត់បង់នៅភាពងងឹតក្នុងរាត្រីកាលអញ្ចឹងណានឹងឯងនេះគឺថាវិធូបយ៉ាងតតតិមេរសេណังហ្នឹងគឺជាឈ្មោះនៃអរិយមគ្គទាំងសូរិយាវេអោភាសយៈមន្តលិកខន្តិហ្នឹងដូចជាព្រះសូរិយាគឺថាធ្វើនៅភាលេធ្វើអាកាសនឹងឲ្យភ្លឺស្វាងរុងរឿងអញ្ចឹងយើងមើលនឹងឯងមានចាំបាច់បើកភ្លើងអីទៅកិច្ចការងារណាយើងមកពាក់កដាលផែនដីហ្នឹងដែលភ្លឺស្វាងហ្នឹងហើយអាហ្នឹងបើយើងនិយាយតាមដែលផែនដីមូលហ្នឹងណាដូច្នេះវាត្រូវភ្លឺមកពាក់កដាលហ្នឹងអញ្ចឹងទៅនឹងឯងយើងអាមិននិយាយអីទៅក្នុងរឿងផែនដីព្រះអាទិត្យអីតាមរឿងវិទ្យាសាស្ត្រនឹងទេយើងគ្រាន់តែចង់បញ្ជាក់ថាសូរិយាវៈអោភេសយៈមន្តលិខេហ្នឹងមន្តលិខខន្តិហ្នឹងគឺកំចាត់បង់នៅភាពងងឹតហ្នឹងគឺដោយអំណាចនៃបញ្ញាដែលទទួលការសិក្សាមកទៅអប់រំចម្រើនទៅគឺបានជាក់ច្បាស់នៅក្នុងសច្ចធម៌ទាំងពុទ្ធបរិស័ទយើងមកយល់ដឹងសច្ចធម៌នៅក្នុងជីវិតហ្នឹងរៀងព្រះអង្គរៀងខ្លួនទាំងយើងមិនមែនយកសម្បត្តិក្នុងលោកហ្នឹងជាទិសដៅដើម្បីប្រជែងគ្នាទេពីព្រោះអីពីព្រោះរឿងក្នុងលោកនេះវាតកតួងទៅនឹងកម្មជាបច្ច័យយើងអាចថាឲ្យមានឲ្យបានឋានៈបុណ្យស័ក្តិលៀបយោអីដូចអ្នកដតីទេពីព្រោះមនុស្សធ្វើបុណ្យមកបុណ្យហ្នឹងក៏មានអំណាចឲ្យផលផ្សេងផ្សេងគ្នារៀងខ្លួនទាំងនឹងឯងយើងគួរតែត្រេកអរនឹងអ្នកដែលមានបានអីចឹងទៅយើងក៏មើលតែហេតុក៏មើលតែបច្ច័យក្នុងបច្ចុប្បន្នហ្នឹងពីព្រោះរឿងមានបានទ្រព្យសម្បត្តិលៀបយោឋានៈបុណ្យស័ក្តិពងខ្ពស់អីហ្នឹងវាតេតួងនឹងបព្វកម្មគឺថាបព្វពេកតបញ្ញតាភាពជាអ្នកមានបុណ្យបានធ្វើមកនឹងអាចថ្វាយទានដល់ពុទ្ធព្រះវិជ័យកពុទ្ធដល់ព្រះភិក្ខុសង្ឃគោរពបូជាមេត្តាបិតាអីចឹងទៅបុណ្យនឹងនៅមានកម្លាំងឲ្យផលមកមានបានអីចឹងទៅមិនមែនថាមនុស្សយើងត្រូវតែដូចគ្នាទេពីព្រោះប្រព្រឹត្តទៅតាមកម្មរៀងខ្លួនក៏ប៉ុន្តែយើងកុំចេះតែមើលទៅអ្នកដទៃដែលប្រសើរពងខ្ពស់អីណាដែលយើងបាននៅរស់នេះយើងមើលទី1បដិសន្ធិជាមនុស្សអស្ចារ្យប្រពន្ធណាដែលសัตว์លោកច្រើនណាស់មិនទាំងបានកើតជាមនុស្សផងនៅលំបាកលហេមលហាមក្នុងអបាយភូមិទី2កើតមកជាមនុស្សហើយហើយឃើញទេឃើញគេស្លាប់អស់ទៅហើយទេហើយយើងអត់តាន់ស្លាប់នេះនឹងឯងយើងគិតពីអ្វីដែលយើងមានផងចឹងនឹងឯងដើម្បីឲ្យយើងដឹងថាអ្វីដែលយើងមាននឹងជារបស់មានតម្លៃណាណាដល់តែមែនតេនទៅមហាសិទ្ធិណាដល់គាត់កើតរោគមហារីកអីជាដើមចឹងណាគាត់ចង់បានការរស់នៅប្រហែលតែយើងនឹងមិនទាំងបានផងចឹងទោះជាថាត្រូវអស់ទ្រព្យសម្បើមប៉ុណ្ណាដើម្បីថាឲ្យគាត់បាននៅរស់តទៅទៀតមិនទាំងបានផងដូច្នេះអាការដែលយើងបាននៅរស់ហើយនេះវាមានតម្លៃណាប៉ុន្តែ
យើងអាចចាញ់បោកតណ្ហាចង់បាននេះចង់បាននោះអីនេះនោះអញ្ចឹងទៅយើងអត់អាចសុខជាមួយនឹងរបស់ដែលយើងមានហ្នឹងឯងសេចក្តីសុខដែលយើងមានស្រាប់ហើយឬក៏សេចក្តីសុខដែលយើងអាចបានងាយៗដោយអំណាចក្រំដែលយើងមានធัวសណ្ដោះជាមួយនឹងរបស់ដែលយើងមានហ្នឹងអញ្ចឹងទៅហើយយើងរៀនរស់នៅឲ្យងាយងាយបន្តិចទៅកុំចេះតែដាក់លក្ខខណ្ឌឲ្យជីវិតនឹងត្រូវតែមានយ៉ាងនេះត្រូវតែបានយ៉ាងនោះត្រូវតែមានផ្ទះយ៉ាងនេះត្រូវតែមានសម្លៀកបំពាក់យ៉ាងនោះដើម្បីឲ្យវាដូចគេដូចឯងបើយើងអញ្ចឹងអានឹងវាលំបាកនឹងយើងរស់សេចក្តីសុខឲ្យខ្លួនឯងតែបើយើងចេះរស់នៅដោយធម្មតាធម្មតាអញ្ចឹងទៅសំខាន់ផ្លូវចិត្តរបស់យើងទាំងនឹងឯងដែលអាចមានសេចក្តីសុខស្រួលទៅបានជាមួយគ្នានឹងធម្មតាធัวហ្នឹងគឺយើងរៀនរស់នៅធម្មតាធម្មតាជាមួយនឹងរបស់ដែលយើងមានហ្នឹងដល់អញ្ចឹងទៅអារបស់ដែលយើងមានហ្នឹងគឺទៅជារបស់អស្ចារ្យទៀតដែលធ្វើឲ្យយើងរស់នៅជាសុខបានមិនរបស់ហ្នឹងវាសម្បូរបែបអីទៅបណ្ណាបណ្ណីទេពីព្រោះរបស់ក្នុងលោកទេវលោកនេះมันអាចឲ្យអ្នកណាមួយចេះគ្រប់គ្រាន់ដោយសាររបស់នឹងទេបើចិត្តมันគ្រប់គ្រាន់ទេនោះផ្ទុយមកវិញបើចិត្តនឹងឯងមានការអប់រំដោយគុណធម៌ទៅពួកយើងមិនមែនរស់នៅមានសម្បត្តិក្នុងលោកនឹងជាទិសដៅឯណាមានការអភិវឌ្ឍគុណធម៌ឯណេះទេដែលយើងបានកើតមកជាមនុស្សជួបនឹងព្រះពុទ្ធអង្គជាមនុស្សគឺថាជាសត្វដ៏ពិសេសដែលអាចអភិវឌ្ឍគុណធម៌បាននេះដោយទានដោយសិលដោយភាវនាដោយទឹកបតីទឹកចិត្តសណ្ដានធំតលំតលាយទៅជាមនុស្សសទេវោមនុស្សព្រហ្មទៅជាមនុស្សដ៏បរិសុទ្ធគឺព្រះអរិយៈនេះគឺអភិវឌ្ឍផ្លូវចិត្តទេតារូបកាយហ្នឹងទោះជាយើងយកមាសមកស្រោបពេញខ្លួនក៏វាមិនទៅជាលោកុត្តរៈដែរទោះជាមានពេជ្រតម្លៃ100លានអីក៏ដោយមកពាក់នឹងខ្លួនក៏រូបនឹងមិនទៅជាលោកកតរៈដែលខ្ពស់ចាកលោកនឹងផុតចាកលោកនឹងទៅទេរូបនឹងមហាភូតរូប4ឧបាទេយរូប24គឺនៅតែជាលោកិយៈសំបីរូបពុទ្ធនឹងក៏ដោយរូបទេវតាប្រអិនប្រព្រំណាក៏ដោយរូបគឺនៅក្នុងពួកកាមាវចរាធម្មានៅក្នុងលោកិយៈធัวសុតអត់ដែលមានពេលណាសម័យណារូប28ណាមួយជាលោកកតរៈអត់មានទេប៉ុន្តែណែលោកកតរៈដែលខ្ពស់ផុតចាកលោកគឺការអភិវឌ្ឍផ្លូវចិត្តឯណេះសោះដែលប្រគុណម្ចាស់ឃើញហើយសំបីតែបរិជាសំបីតែស្ដាច់ចាក់ទៀតក៏លោកលះបងរតនៈ7ប្រការមកបួសដែរសម្បត្តិបួសនេះគឺពងខ្ពស់ជាងសម្បត្តិស្ដាច់ចាក់ទៅទៀតក្នុងសាសនានៃព្រះអរិយមេត្រីស្ដាច់ចាក់ទៀតបាទសង្ឃៈហ្នឹងគឺព្រះអង្គយាងមកបួសហើយសម្រាប់ព្រះរហន្តទៀតនឹងឯងធ្លាប់កសាងកត់ថ្វាយព្រះវិជ័យកពុទ្ធទៅក៏មានរតនៈ7ប្រការហើយមានប្រាសាទ97ប្រការដោយឡែកទៀតអធិដ្ឋានឲ្យបែកបំណែកតូចតូចឲ្យទៀនអចឹងទៅហើយទម្រុបម្រងពុទ្ធសាសនាគ្រប់វត្តអារាមអីទាំងអស់ហើយព្រះអង្គចូលមកកាន់ភ្នួប្រើប្រាស់បរិខា8ហើយយើងមើលព្រៀបបរិខា8ត្រៃចីវរបាទអីអីហ្នឹងទៅព្រៀបជាមួយសម្បត្តិស្ដាច់ចាក់យ៉ាងម៉េចទៅប៉ុន្តែព្រះអង្គមានសេចក្តីសុខហ៎នៅក្នុងពុទ្ធភ្នួហ្នឹងសម្រាប់ព្រះរហន្តមានសេចក្តីសុខហ៎នឹងឯងសុខណាស់ណក្នុងបហប្រតិយហ្នឹងមើលដូច្នេះសម្បត្តិដែលបួសហ្នឹងគឺខ្លាំងទៅដោយសិលសមាធិបញ្ញាដែលអាចកំចាត់បងកិលេសសមាក្នុងបហប្រតិយក្នុងចិត្តសន្តានបានជាមនុស្សទេវតាប្រអិនប្រព្រំគោរពអ្នកបួសគោរពពុទ្ធគោរពពធัวគោរពប្រសង់ហ្នឹងអញ្ចឹងគឺក្នុងការដែលពុទ្ធបរិស័ទយើងមានទិសដៅត្រង់ការអភិវឌ្ឍផ្លូវចិត្តទៅការរស់នៅហ្នឹងវាកាត់បន្ថយលោភៈជាមួយនឹងវត្ថុសម្បត្តិ
គឺមិនទៅចំណែនជាមួយនឹងដែលអ្នកមានបានអីទេមានតែនឹកខាងអ្នកដែលមានបានទាំងឡាយហើយធ្វើម៉េចឲ្យមានធัวអាក្នុងខ្លួនក្នុងចិត្តសន្តានផងព្រោះมันអាចជាទីពឹងអីជាមួយនឹងរបស់ទាំងអស់នឹងទេមកពេលមកគ្រាទេត្រូវប្រាត់ប្រាស់ចោលទៅឲ្យណាមួយកាលណាបើมันបានអប់រំផ្លូវចិត្តនឹងវានៅក្តៅក្រហាយនៅផ្ទះម្ទេងនៅមិនសុខមិនស្ងប់ទេទោះជាមានបានសម្បត្តិក្នុងលោកនឹងប៉ណ្ណាក៏ដោយបញ្ហាដូចថាពាក្យសម្ដីអ្នករតីអីចឹងទៅគេរិះគន់នន្ទាខ្នន់ខ្នាញ់ទៅត្រូវញាប់ញួរប៉ណ្ណាហ្នឹងឯងមើលអាហ្នឹងគ្រាន់តែមករឿងពាក្យសម្ដីហ្នឹងឯងហើយមិនមែនអត់ប្រាក់មិនមែនអត់ទ្រព្យសម្បត្តិផ្ទះសម្បែងអីណាឋានៈបុណ្យស័ក្តិអីហ្នឹងក៏ប៉ុន្តែផ្លូវចិត្តណាវានៅញាប់ញួរអញ្ចឹងនៅកើតຕົកអញ្ចឹងហ្នឹងឯងអញ្ចឹងធ្វើម៉េចឲ្យមានធัวជាគ្រឿងអប់រំចិត្តឲ្យបានស្ងប់រងាប់ផងអញ្ចឹងទៅមានតែយើងនឹកអញ្ចឹងទៅទៀតហ្នឹងឯងយើងអត់បានទៅចំណែននឹងការមានបានអីទេពីព្រោះអីពីព្រោះហ្នឹងវាមិនមែនទិសដៅជាទីបំផុតរបស់យើងឯណាទិសដៅគឺការរួចពីបញ្ញខណ្ឌនេះទេតើហើយរួចពីបញ្ញខណ្ឌបានវាអស់បញ្ហាដែលយើងនឹងត្រូវការអ្វីៗក្នុងលោកនេះយកមកធ្វើអីបើអត់មានខណ្ឌផងហ្នឹងបើអត់មានតណ្ហាអស់រាគៈទោសៈមោហៈមានត្រូវការអីទៀតអាហ្នឹងបានជាទិសដៅដែលការរវល់របស់យើងនឹងដើម្បីរួចរវល់មិនមែនរវល់ដើម្បីតែរវល់មិនចេះអស់មិនចេះហើយនោះឯណាហ្នឹងឯងដល់អញ្ចឹងវាអត់មានចំណែនទេហ្នឹងឯងមានតែថាដូចកូនចៅអីចឹងរត់ទទួលទានមានបានទៅប៉ុន្តែកូនឯងធ្វើបន់ធ្វើទានមានសិលមានធัวមានអាផងចឹងទៅជួយណែនាំកូនចឹងទៅទៀតអណិតកូនណាព្រោះយើងដឹងថាទ្រព្យសម្បត្តិទាំងអស់ហ្នឹងมันអាចជួយកូនយើងឲ្យរួចផុតអំពីទុក្ខកង្វល់ទេនៅមានរឿងមិនសប្បាយចិត្តជាមួយនឹងភរិយាស្វាមីគ្នាឯងរឿងអីជាមួយកូន1 2 3ដូច្នេះវាសិតតែមានរឿងច្រើនណាស់ក៏ប៉ុន្តែបើយើងមានធัวក្នុងចិត្តសន្តានទៅរឿងទាំងអស់ហ្នឹងវាអត់ជាបញ្ហាអីមកគ្រប់សង្កត់ចិត្តមកដុតចិត្តរបស់យើងដោយសាររឿងហ្នឹងត្រង់មកធ្វើឲ្យយើងកើតទុក្ខអត់ទេគឺថាក្នុងចិត្តសន្តានរបស់យើងវាដូចមានទឹកអញ្ចឹងណាហើយអារណូលគប់ភ្លើងប្រពន្ធកភួនជើងកភួនដៃហ្នឹងយកមកញុលវារលត់តែហ្មងចឹងយ៉ាងណាមិញក្នុងជីវិតរបស់យើងដល់មានធัวដូចជាទឹកស្រះទឹកបឹងទឹកទលេពេញព្រៀបក្នុងវសានរដូវអញ្ចឹងណាអារឿងទាំងអស់ហ្នឹងដោយរណូលគប់ភ្លើងអញ្ចឹងចូលមកផ្លឹបអាលួតបដហើយហ្នឹងឯងមិនអាចថាមកធ្វើឲ្យទឹកទលេហ្នឹងក្តៅអីពុះក្រុកក្រាក់អីអញ្ចឹងទៅទេហ្នឹងឯងចិត្តសន្តានដែលអប់រំទៅដោយគុណធัวគឺអញ្ចឹងហ្នឹងឯងដូច្នេះគុណធัวហ្នឹងឯងមានតាំងតែពីទឹកចិត្តហ្នឹងសំខាន់ណាស់ដែលមនុស្សយើងអាចអភិវឌ្ឍទឹកចិត្តហ្នឹងបានចឹងហ្នឹងឯងរួមគឺទានគឺសិលគឺសេចក្តីអត់ធន់គឺមេត្តាសន្តោសប្រោះប្រណីអធ្យាស្រ័យឲ្យអភ័យកតញ្ញុតាធัวសមាធិធិដឹងគុណមេត្តាបិតាគ្រូវិជ្ជាយាចាដឹងគុណព្រះពុទ្ធទូប្រសងអីទាំងអស់នេះឯងដែលជាគុណធัวជាទឹកបតីទឹកសន្តានហ្នឹងចឹងគឺថាបញ្ហាចូលមកវាដូចជាមេផ្អែមក្នុងដើមអំពៅអញ្ចឹងណាស្រូបយកជីជាតិពីដីមកគឺថាផ្អែមហ្មងចូលក្នុងអំពៅហ្នឹងទៅជាអំពៅស្ករផ្អែមហ្មង
វាមិនមែនផ្អែមស្រាប់ទេឃើញហើយវាមានមេផ្អែមពូជផ្អែមក្នុងដើមអំពៅហ្នឹងហើយចង់ថាអីផ្អែមមកពីដីអញ្ចឹងក្រូចឆ្មាឯងផ្អែមទៅនៅកដាលចកាអំពៅហ្នឹងគេណាជូងត់មកពីមេជូបដូលពេជ្រល្វីងស្ដៅល្វីងស្លែងពលគេណាដោយសារវាមានមេពលនឹងចឹងទៅនឹងឯងចង់បញ្ជាក់ឲ្យឃើញថារឿងរ៉ាវនៅក្នុងជីវិតនេះវាមិនមែនចេះតែចូលមកបៀតបៀនចិត្តសន្តានរបស់យើងទេយើងគ្រាន់តែយល់ត្រូវបានប៉ុណ្ណឹងណាគឺយើងអាចគ្រប់សង្កត់កិលេសចាប់ដើមដំបូងបានមិនក៏ 30% ទេជ័យជំនះគ្រាន់តែយល់ត្រូវប៉ុណ្ណឹងណាពីព្រោះតែកាលណាខ្វះការយល់ត្រូវជាដំបូងអញ្ចឹងយើងគិតតែបញ្ហានៅលើអ្នកដតីវៃអ្នកដតីធ្វើឲ្យអញ្ចឹងមានតែទៅដោះស្រាយជាមួយអ្នកដតីទប់ទល់តតាំងសពគ្រប់ទាំងអស់ឬក៏បណ្ណាំងប្រជែងអីយ៉ាងណាផ្ដួលរំលំអីយ៉ាងម៉េចអីសពគ្រប់ដល់អញ្ចឹងបញ្ហាយើងដោះស្រាយអត់បានទេកម្មតែបន្ថែមឡើងទៀតបាបកម្មពីវរៈអីអីចឹងទៅដល់តែយើងយល់ដឹងថាបញ្ហាទាំងអស់ហ្នឹងណាចូលមកដល់ជីវិតរបស់យើងណាគឺថាវាអាចសម្រេចបានទៅជាលទ្ធផលល្អដោយសារអីដោយសារក្នុងជីវិតរបស់យើងវាដូចជាមានរោងចក្រមួយអញ្ចឹងនឹងឯងណែអាសម្រាប់ហ្នឹងគេយកចេញពីផ្ទះគេហ្នឹងត្រូវអស់តម្លៃឡានដឹកសម្រាប់ហ្នឹងហើយឡានដឹកសម្រាប់ហ្នឹងក្រុមហ៊ុនហ្នឹងត្រូវទៅជួលដីគេដើម្បីចាក់សម្រាប់ហ្នឹងទៅទៀតអារឿងសម្រាប់ហ្នឹងវាត្រូវអស់ប្រាក់អញ្ចឹងក៏ប៉ុន្តែឧទាហរណ៍ថាមានថៅកែមួយហ្នឹងក៏ធ្វើរោងចក្រមួយនឹងឯងអញ្ចឹងទទួលសម្រាមគេនឹងមកសម្រាមហ្នឹងទទួលមកទោះជាថាទិញក៏វាថោកប៉ុន្តែនេះមិនចាំបាច់ទិញទេគេជួលទៀតហ៎គេជួលឲ្យលុយទៀតហ៎ដើម្បីយកសម្រាមហ្នឹងមកចាក់នៅនឹងដីគាត់ហ្នឹងហើយស្រាប់តែសម្រាមហ្នឹងចូលរោងចក្រគាត់ទៅស្រាប់តែចេញមកជាផលិតផលឧទាហរណ៍ថាជីអញ្ចឹងទេចុះនេះឧទាហរណ៍ណាគឺថាគាត់បានទៅជាមហាសេដ្ឋីដោយសារតែសម្រាមហ្នឹងមកពីគាត់មានរោងចក្រមួយហ្នឹងអាហ្នឹងឧទាហរណ៍ណាហ្នឹងឯងធ្វើកើតហ្នឹងនេះតែឧទាហរណ៍ចង់និយាយថាក្នុងជីវិតរបស់យើងកាលណាបើយើងមានយោនិសោមនិសិការៈដែលកើតមកពីការដែលយើងសិក្សាពុទ្ធវចនៈនេះគឺដូចយើងមានរោងចក្រមួយអញ្ចឹងរូបសំឡេងក្លិនរសផតពៈធម្មារម្មចូលមកដល់ជីវិតរបស់យើងសម្រាប់បានចេញទៅវិញជាទានជាសិលសមថៈវិបស្សនាដូច្នេះវាទៅជាប្រយោជន៍ទៅជាគុណណាដោយសារអីដោយសារចិត្តសន្តាននេះដែលទទួលអារម្មណ៍នេះពីព្រោះរឿងទាំងអស់ហ្នឹងវាសិតទៅជាអារម្មណ៍របស់ចិត្តទេតើបើអត់មានចិត្តដឹងអារម្មណ៍ទេមានរឿងស្អីក្នុងជីវិតរបស់យើងហ្នឹងបើប៉ិនចង់សក់ប៉ិនកូនដៃក៏វាអត់មានដែរអ្វីទាំងអស់សិតតែអារម្មណ៍របស់ចិត្តបើអត់មានចិត្តដឹងអារម្មណ៍វាគ្មានរឿងអីទេក្នុងជីវិតយើងម្អងម្នាក់ហ្នឹងឯងហើយអារម្មណ៍ទាំងអស់ហ្នឹងវាដូចជាសម្រាមឬក៏ដូចជាថានិយាយពីផែនដីអញ្ចឹងហ្នឹងឯងហើយក្នុងជីវិតរបស់យើងហ្នឹងវាមានរោងចក្រដែលសម្រាប់ផលិតសម្រាមហ្នឹងឲ្យទៅជាផលិតផលមានតម្លៃឬក៏ដូចជាមេផ្អែមក្នុងដើមអំពៅចែយកជីជាតិពីដីមកវាសម្រាប់ទៅជាស្ករទៅមានណាជីកដីទៅធ្វើស្ករគេកាប់ដើមអំពៅណាគេដាំអំពៅទាំងវាលទាំងរាប់រយរាប់ពាន់ហិកតាបានគេយកអំពៅហ្នឹងទៅធ្វើស្ករហ្នឹងឯងដោយសារធម្មជាតិវាមានមេផ្អែមអញ្ចឹង
មនុស្សយើងតែកាលណាមានមេផ្អែមគឺមេបនយោនិសោមអ្នកចការៈជាបតតឋានគ្រប់កុសលទាំងអស់តាំងពីលោកិយៈដល់លោកុត្រៈទានសិលភាវនាសមថៈអីអត់ស ਾਲ ទេអាស្រ័យយោនិសោមអ្នកចការប្រែមកថាឆ្លាតក្នុងការគិតចេះគិតអ្វីៗត្រឹមត្រូវទៅតាមសេចក្តីពិតណាទៀតទាំងសមតិសច្ចៈទាំងបរមត្ថសច្ចៈគឺសត្វជាការពិតដែលអាចសម្រេចទៅជាទានសិលសមថៈបានដោយសម្បតិសច្ចៈសម្រេចទៅជាវិបស្សនាបានដោយបរមត្ថសច្ចៈនឹងឯងអញ្ចឹងគឺនៅក្នុងសេចក្តីនេះពុទ្ធបរិស័ទយើងក៏មិនចង់ឲ្យអ្វីនឹងឯងមិនមែនជាការពិតដែរពីព្រោះអីនៅស្ដាប់បលែងនឹងឲ្យបានណានឹងឯងព្រោះក្នុងជីវិតរបស់យើងអ្វីៗដែលចូលមកហ្នឹងវាប្រកាសជាសច្ចធម៌ប៉ុន្តែតើយើងមានបញ្ញាបានយើងដឹងសច្ចធម៌ហ្នឹងហើយយើងក៏មិនមានបំណងអីថាកុំឲ្យវាជាការពិតពីព្រោះការពិតហ្នឹងនាំឲ្យយើងលំបាកការពិតហ្នឹងនាំឲ្យយើងកើតទុក្ខសោកសៅអីអញ្ចឹងគឺតាមពិតទៅមិនមែនទេវាមិនមែននៅលើការពិតនឹងនាំឲ្យយើងសោកសៅនាំឲ្យយើងកើតទុកចង្អៀតចង្អល់អីទៅទេមកអំពីការដែលយើងធ្វើទុកក្នុងចិត្តខុសទេប៉ុណ្ណាហ្នឹងឯងយើងធ្វើទុកក្នុងចិត្តនឹងឯងមិនត្រូវទំនងមិនបានយល់ដឹងដល់ហេតុផលដែលហៅថាអយោនិសោមនសិកាហ្នឹងឯងអយោនិសោមនសិកាហ្នឹងគឺថាវានៅក្នុងពូអកុសលទេធ្វើទុកក្នុងចិត្តវាអត់ត្រឹមត្រូវដល់ចាំទៅវាកើតទៅជាភ័យកើតទៅជាខ្លាចកើតទៅជាស្រឡាញ់ស្អប់កប់តោះអីទៅទាំងអស់ចឹងទៅហ្នឹងឯងចឹងប៉ុន្តែចំពោះការពិតហ្នឹងចូលមកដល់ជីវិតយើងមិនបន្ទុះមិនតោះអីជាមួយការពិតទេចាប់តាំងពីយើងស្ដាប់យល់ទៅទោះជាយើងនៅញាប់ញួរដោយការស្រឡាញ់ស្អប់កប់តោះអីនឹងបណ្ណាក៏ដោយគឺយើងវាដោះដាលសមាទិដ្ឋិយល់ត្រូវពីលោកិយៈនឹងមកយើងមិនចង់ឲ្យអ្វីនឹងប្រសិជ្ជាការពិតទេពីព្រោះអីពីព្រោះការពិតនឹងឯងដែលសម្រាប់យើងរកយុទ្ធធម៌ឲ្យខ្លួនយើងបានបើយើងមិនពឹងទៅលើការពិតនឹងតើយើងបានយុទ្ធធម៌ពីអីមកណាសម្រាប់ជីវិតហើយបើយើងរស់យុទ្ធធម៌អត់ឃើញយើងមិនអាចស្ងប់រងាប់ចិត្តបានទេហើយយុទ្ធធម៌ក្នុងទីនេះសំដៅយកបរមត្ថអត់មានសំដៅយកយុទ្ធធម៌តាមការសន្មត់គ្នាទេក៏ណាយុទ្ធធម៌គឺចង់បញ្ជាក់អំពីធម៌នឹងឯងដែលជាហេតុដែលជាហេតុធម្មៈនឹងជាហេតុអដ្ឋជាផលដែលអាស្រ័យនឹងបច្ច័យដូចដែលព្រះពុទ្ធអង្គទ្រង់ឧទានក្នុងបតមៈពោធិសោតនឹងថាយតិហវេបាទិភវន្តធម្មេអតាបេណោឆេយតោព្រមនស្សអថាសកង្ខាវៈបយន្តសពាយតោបជានេតិសហេតធម្មំក្នុងកាលណាធัวទាំងឡាយកើតមានប្រកាសដល់ព្រាមអ្នកដែលមានសេចក្តីជាយាមស្រាវជ្រាវរារោគសេចក្តីពិតក្នុងសភាវៈធัวដុតនៅកិលេសហ្នឹងណាក្នុងកាលនោះសេចក្តីសង្ស័យរបស់ព្រាមនោះក៏អស់ទៅព្រោះអីព្រោះបានដឹងថាធัวទាំងឡាយអាស្រ័យនឹងហេតុណាយៈតោបជានេតិសហេតធម្មំដឹងថាធัวទាំងឡាយហ្នឹងប្រព្រឹត្តទៅតាមហេតុនឹងឯងចឹងនេះគឺថាសេចក្តីសង្ស័យហ្នឹងក៏អស់ទៅហើយមិនគឺអង្គណាទេគឺព្រះពុទ្ធអង្គហ្នឹងទេ
ដែលព្រះអង្គអាស្រ័យយោនិសោមនសិការៈហ្នឹងហើយបានត្រាស់ដឹងនៅបដិច្ចសមុប្បាទធម៌ហើយក៏បាននៅសពញ្ញត្តិញាណជាព្រះសម្មាសម្ពុទ្ធហ្នឹងដែលបានដឹងនៅវដ្តសង្សារហ្នឹងប្រព្រឹត្តទៅតាមហេតុតាមបច្ច័យអញ្ចឹងអ្វីៗដែលប្រព្រឹត្តទៅតាមហេតុតាមបច្ច័យហ្នឹងឯងដែលជាសពេធម្មាអនត្តាគឺมันបានតាមការបង្កប់បញ្ជាតាមការទៀមទារបស់មនុស្សទេវតាព្រះឥន្ទ្រព្រំណាទេគឺថាតាមតែហេតុទេនឹងឯងអញ្ចឹងគឺថាតែមានហេតុអត់ប្រកែកទេធัวដែលកើតពីហេតុកើតពីបច្ច័យហ្នឹងគឺអត់ប្រកែកទេវាអត់មានខ្លួនឯងអីមកប្រកែកទេត្រូវតែកើតឡើងហេតុយ៉ាងណាគឺផលយ៉ាងនោះនេះក្លឹមសារនៃសពេធម្មាអនត្តាដែលថាសូនចាក់ខ្លួននឹងចាក់វត្ថុជារបស់ខ្លួននឹងអង្វរកសុំកើតក៏មិនបានគម្រាមកំហែងដោយអាវុធយុទ្ធភ័ណ្ឌដោយដំបងពេជ្ររបស់ព្រះឥន្ទ្រដោយកិត្តាវុធរបស់ស្ដេចវេស្សវណ្ណដោយនិយនាវុធរបស់ស្ដេចយមរាជដោយទុសាវុធរបស់អលវកយៈក៏មិនអាចមកគម្រាមកំហែងសង្ខារធัวតាមពិតនឹងបានឯងកើតហ្នឹងឯងកើតហ្នឹងឯងមិនតាមអញអញសំពួងឯងឥឡូវគឺអត់ខ្លាចអំណាចណាទេហ្នឹងឯងអង្វរកសោកប៉ាន់ភ្នំមាសភ្នំប្រាក់អីក៏ដោយអត់ស៊ីសំណោកទេការពិតហ្នឹងគឺអស់ចាអញ្ចឹងណាដូច្នេះបានថាយើងកុំប្រញាប់បទុះកុំចាំបាច់ទៅតោះទៅស្អប់ឬក៏ថាប្រញាប់ប្រញាប់កើតຕົកស្រស្លន់ស្រឆ្លោជាមួយនឹងការពិតនឹងឯងតែកាលណាយើងវាញាប់ញួរទៅវាមិនបានឃើញការពិតនឹងទេបញ្ញាវាខ្វះបច្ច័យនឹងឯងម្ល៉ោះហើយវាជឿតាមតណ្ហាទៅរូបអាការបោកប្រាស់ទៅរកសេចក្តីសុខសនុកស្រួលអីពីនេះពីនោះអីចឹងទៅធ្លាក់ចូលទៅក្នុងអំណាចនៃការហួងហែងទៅនឹងឯងដូច្នេះយើងបានស្ដាប់ពធនឹងជាជំនួយដែលធ្វើឲ្យយើងយល់ថាអ្វីអ្វីដែលកើតមានក្នុងជីវិតរបស់យើងគ្រប់ពេលវេលាឥឡូវនេះគឺជាធัวសម្រាប់ជីវិតយល់ដឹងឡើងយល់ដឹងឡើងអញ្ចឹងទៀតធัวសម្រាប់ជីវិតដូច្នេះមិនមែនសម្រាប់ឲ្យយើងតោះទេមិនមែនសម្រាប់ឲ្យយើងស្អប់ទេសម្រាប់ឲ្យសិក្សាហើយក៏មិនមែនសម្រាប់ថាអាណាពេញចិត្តឲ្យយើងយកមកហួងហែងអានឹងនៅតែល្ងង់ដដែលព្រោះអត់មែនជាបរិញ្ញាអត់បានសិក្សាឲ្យឃើញជាការពិតបានជាចាប់យកមកយើងនឹងជាស្អីមកយករបស់ក្នុងលោកនឹងអូអ្វីអ្វីមានបច្ច័យកើតឡើងហើយក៏ដល់នឹងការរលត់ទៅដោយអត់មានទៅតាមអ្នកណាមកចាប់មកប្រកាន់មកហួងហែងអីទេរលាយខ្សលទៅតែម្ងទៀតអានឹងសង្ខារធัวដែលវាស្ថិតនៅក្នុងសម្មញ្ញលក្ខណៈអត់មានម្ចាស់ទេមានតែបច្ច័យឲ្យកើតឡើងហើយស្ថិតនៅក្នុងអនិច្ចំទុក្ខំអនត្តានឹងឯងហើយយើងមកចាប់ប្រកាន់នឹងបានតែសោកាទេនៅពេលដែលរបស់នឹងប្រែប្រួលទៅនោះបោះអញរបស់អញអត់មានរបស់អញវិនាសហើយអញ្ចឹងទៅដល់នៅសេចក្តីសោកទៅតែបើយើងមិនចាប់អ្វីអ្វីមកធ្វើជារបស់យើងទេតើយើងមានស្អីដែលត្រូវបាត់យើងមានស្អីដែលត្រូវវិនាសបើយើងវាអត់បានចាប់យកអ្វីមកធ្វើរបស់យើងផងហ្នឹងនេះគឺបញ្ញាដែលប្រព្រឹត្តទៅជាមជ្ឈមបដិបទាកណ្ដាលអវិជ្ជានិងតោមនោដូច្នេះគឺអ្វីអ្វីដែលយើងត្រូវរកភាពយុត្តិធម៌សម្រាប់រៀងរៀងព្រះអង្គរៀងរៀងខ្លួនបាននៅលើសេចក្តីពិតហ្នឹងចឹងចង់ថាពឹងទៅលើសេចក្តីពិតនឹងក៏បានដែរប៉ុន្តែវាត្រូវមានបញ្ញា
ណែផ្ទាល់អង្គតែផ្ទាល់ខ្លួនពីព្រោះអត់មាននរណាឃើញជំនួសទេអ្នកឃើញគឺឃើញហើយព្រះពុទ្ធអង្គត្រាស់ដឹងព្រះអង្គសម្ដែងប្រាប់មកតើបញ្ញាចក្ខុនឹងកើតឡើងខ្លួនយើងបានកំចាត់ភាពងងឹតពីចិត្តសណ្ដានយើងបានមិនអាចថាបញ្ញារបស់អ្នករតីមកកំចាត់បងភាពងងឹតក្នុងជីវិតរបស់យើងទេគឺត្រូវតែមានដួងព្រះអាទិត្យរះឡើងក្នុងជីវិតរបស់យើងនឹងឯងរៀងអង្គរៀងខ្លួនដួងព្រះអាទិត្យគឺបញ្ញាចក្ខុនឹងទៅកំចាត់បងនៅមោហៈអវិជ្ជាពីបហប្រតិចិត្តសណ្ដានរៀងខ្លួននឹងបានអញ្ចឹងគឺថាយើងរស់នៅក្នុងបត្រៃបីដកព្រះអត្តកថានេះគឺបានឱកាសសិក្សានៅការពិតចាំកុំប្រញាប់បទុះអ្វីដែលយើងមិនពេញចិត្តនឹងក៏ពិតហើយក៏ប៉ុន្តែឆាប់នឹករលឹកដល់ពធัวមានពធัวជាសរណៈត្រូវព្យាយាមសង្កេតពិនិត្យកាត់បន្ថយនៅអាការខឹងស្អប់កាត់បន្ថយនៅអាការភ័យខ្លាចជាមួយនឹងការពិតនឹងមានសតិសម្បជញ្ញៈឡើងដឹងថាធម្មតានៃជីវិតមិនឲ្យជីវិតនឹងមានអញ្ចឹងតើឲ្យជីវិតនឹងវាយ៉ាងម៉េចទៅវិញទៅជីវិតនឹងវាអញ្ចឹងម៉េចបានវាអញ្ចឹងថាជីវិតនឹងវាតាកទួងទៅនឹងបច្ច័យហើយនឹងបច្ចយប្បនធោអាហ្នឹងឯងជាជីវិតបច្ច័យយ៉ាងម៉េចបច្ចយប្បនធោហ្នឹងអញ្ចឹងក៏ប៉ុន្តែបច្ច័យនឹងបច្ចយប្បនធោដែលជាផលរបស់បច្ច័យហ្នឹងណាវាមិនសម្រាប់ឲ្យយើងមកប្រកាន់ហួងហែងមកកើតទុកទេតែមកពីយើងវាអត់តន់ដឹងទេតើចេះតែមកចាប់ហើយចង់បានយ៉ាងនេះវិញចង់បានយ៉ាងនោះវិញហើយដល់ទៅវាអត់បានដូចចង់ប៉ុន្តែมันបានដូចចង់ក៏ពិតតែអ្វីៗប្រព្រឹត្តទៅជាការពិតយើងត្រូវព្រមកន្លែងហ្នឹងចឹងហ្នឹងឯងពិតមែនតែវាមិនបានដូចចង់ក៏ប៉ុន្តែអ្វីៗគេមានការពិតរបស់គេ 100% យើងត្រូវតែសិក្សាទទួលយកការពិតហ្នឹងជាការចម្រើនបញ្ញានេះបានជាការសំខាន់ក្នុងកិច្ចប្រតិបត្តិក្នុងព្រះសាសនានេះគណៈយើងនឹងជួបប្រទះនៅការពិតនឹងបានស្ងប់រងាប់ចិត្តយើងក៏មិនអាចថាមកធ្វើផែនដីនឹងឲ្យរៀបស្មើអីទៅបានយ៉ាងណាក៏មិនអាចធ្វើឲ្យមនុស្សនឹងឯងមានសេចក្តីល្អទៅដោយគុណធម៌ដោយសិល5អីទាំងអស់គ្នាអីទៅទេនឹងឯងនេះគ្រាន់តែលើកឡើងពីរឿងដែលយើងហួងហែងឬក៏ចំណង់អីចឹងវាមិនចេះតែបានតាមចង់ទេហើយបើយើងចេះតែទៅតាមចំណងនឹងត្រូវតែកើតទុកតែរហូតនឹងទាំងដែលសកម្មភាពកើតពីចំណងនឹងជាអភិសង្ខារតតែងជាភពកំណើតទៅទៀតធ្វើម៉េចរួចផុតចាកភពនឹងឯងព្រោះអភិសង្ខារដែលជាកម្មបច្ច័យនាំឲ្យមានបដិសន្ធិនាំឲ្យមានឧបបត្តិភពនឹងដែលជាកម្មជារូបនឹងលោកយៈវិបាកនឹងវាអាស្រ័យនៅលើអភិសង្ខារនឹងវាអាស្រ័យនឹងតណ្ហានេះចង់យ៉ាងម៉េចចង់យ៉ាងម៉េចវាទៅធ្វើអីអីតាមចំណងនឹងឯអាចង់នឹងមកពីអវិជ្ជាជាមូលជាឫសគល់អវិជ្ជាមិនដឹងអរិយសច្ចៈធម៌មិនដឹងបញ្ញខណ្ឌនឹងអញ្ចឹងបានត្រូវកំចាត់បងអវិជ្ជានឹងដោយអំណាចវិជ្ជាវិជ្ជានឹងគឺការដឹងសេចក្តីពិតនៃជីវិតនេះឯងនឹងឯងអញ្ចឹងគឺថាសំខាន់ណាស់ដែលយើងចាំថាធ្វើយ៉ាងម៉េចឲ្យយើងបានកន្លែងនឹងត្រង់ដែលថាអាចំណងដែលយើងចង់ឲ្យបានយ៉ាងនេះចង់ឲ្យបានយ៉ាងនោះដែលវាប្រសិទ្ធាពីការពិតហ្នឹងណាឲ្យវារសាយអាចំណងហ្នឹងទៅឲ្យវាមូលនៅត្រង់ដែលថាអ្វីជាការពិតហ្នឹងគឺសូមឲ្យជាការពិតមិនចាំបាច់តាមចំណងយើងទេហ្នឹងឯងឲ្យយើងមានសតិសម្បជញ្ញៈដឹងខ្លួនអញ្ចឹងណា
អានេះឯងបានយើងឈ្នះចំណងខ្លួនឯងបានចឹងយើងអត់កាន់ជើងតណ្ហាទេយើងអត់ឈួរនៅខាងតណ្ហាទេតណ្ហាឯងចង់ចង់ទៅប៉ុន្តែខ្ញុំមិនតាមឯងទេខ្ញុំសុំតែសេចក្តីពិតឲ្យប្រកបចឹងមកតែប៉ុណ្ណឹងពិតយ៉ាងម៉េចគឺថាសុំទទួលយកការពិតគឺណាខ្ញុំមិនឈួរនៅខាងឯងចេះតែចង់ចង់ចង់ណាចង់បោកខ្ញុំមកសង្សារវត្តមកហើយហ្នឹងឲ្យតែខ្ញុំលំបាកតាមតែឯងហ្នឹងនឹងឯងប៉ុន្តែឥឡូវនេះខ្ញុំបានចូលមកក្នុងបរតនត្រ័យយកបញ្ញានឹងជានិយោដឹកនាំជីវិតដើម្បីទទួលយកការពិតវិញទៅខ្ញុំរួចផុតពីបញ្ហារួចផុតពីការក្តៅក្រហាយរួចផុតពីសេចក្តីទុក្ខសោកព្រោះតែកាលណាការពិតនឹងប្រកាសឡើងដល់បញ្ញាខ្ញុំត្រូវតែព្រមខ្ញុំត្រូវតែសក់ចិត្តខ្ញុំមិនចាំបាច់ត្រេកអររីករាយតាមតណ្ហាឯងថាអឺបានដូចចិត្តអឺបានដូចចង់ហើយវាមិនអស់ចំណងបានដូចចិត្តបានដូចចង់ហើយឯងនឹងចង់ទៀតហើយវាមានចិត្តស្អីចិត្តតែបានដូចចង់ម្ដងហើយម្ដងទៀតដល់ចង់ធំទៅចង់ច្រើនទៅខកចិត្តម្ដងធ្វើអត្តឃាតសម្លាប់ខ្លួនអីចឹងទៅអញ្ចឹងបើសង្សារវត្តមកហើយខ្ញុំតាមឯងហ្នឹងឥឡូវខ្ញុំឈប់តាមឯងហើយឯងមិនអាចមកដឹកនាំខ្ញុំបានទេមិនអាចមកធ្វើជានាយកដើម្បីមកនាំផ្លូវនៃជីវិតរបស់ខ្ញុំទេខ្ញុំមានបញ្ញាដែលព្រះពុទ្ធអង្គទ្រង់បង្ហាត់បង្រៀនមកព្រះអង្គជាគ្រូជាសាស្ត្រាអញ្ចឹងអានេះឯងដែលជាសាលាថ្នាក់បរិញ្ញាញាតបរិញ្ញាតេរណបរិញ្ញាបហានបរិញ្ញានឹងអានេះពុទ្ធបរិស័ទយើងស្ដាប់រឿយរឿយទៅគឺថាមិនមានអ្វីដែលជាទីពឹងសម្រាប់យើងឈ្នះតណ្ហានឹងក្រៅពីសច្ចធម៌ទេប៉ុន្តែសច្ចធម៌មានស្រាប់ហើយគ្រាន់តែថាការសិក្សារបស់យើងនឹងចូលឲ្យទៅដល់ការពិតនឹងតែប៉ុណ្ណឹងទេឲ្យតែយើងបានការយល់ដឹងប៉ុណ្ណឹងណាគឺយើងឈប់ស្អប់សច្ចធម៌ដែលចូលមកដល់ជីវិតហ่ะទោះជាការពិតនឹងវានៅធ្វើឲ្យយើងលំបាកពីព្រោះការពិតនឹងវាមានដូចថាវាលំបាកស្រាប់ស្រាប់មកដោយទុក្ខវេទនាអីអញ្ចឹងអានឹងវាមកលំបាកស្រាប់ស្រាប់ប៉ុន្តែយើងសប្បាយចិត្តនឹងទទួលកំណត់ទៅលើទុក្ខវេទនានឹងឯងអាស្រ័យផាសៈជាបច្ច័យនឹងឯងតែឬក៏ថាវាផ្នែកអកុសលវិបាកអាហ្នឹងក៏ជាការពិតក៏យើងមិនខ្លាចអកុសលវិបាកហ្នឹងព្រោះការពិតនេះនាំឲ្យយើងចម្រើនបញ្ញាអាហ្នឹងវាលំបាកជាមួយនឹងការពិតទៅតាមអ្វីអ្វីដែលវាប្រចាំជីវិតវាមិនអាចមានការពិតតែរឿងសុខរឿងស្រួលអញ្ចឹងទាំងអស់ទេវាមានសុខស្រួលដោយសុខវេទនាផ្លូវកាយដោយយើងកើតមកជាមនុស្សនេះវាសម្បូរសេចក្តីសុខណាស់ទៅហើយបើប្រៀបជាមួយនឹងសត្វក្នុងអបាយភូមិនរកប្រែតទេឆានអីនោះនឹងឯងក៏ជាការពិតហើយប៉ុន្តែកុំឲ្យចាប់យកដោយសេចក្តីសង្វឹងវង្វេងទៅនៅក្នុងសេចក្តីសុខហ្នឹងมันបានការអប់រំចិត្តអញ្ចឹងក៏มันបានប្រយោជន៍มันមានតម្លៃអីសម្រាប់ការអភិវឌ្ឍចំណេះដឹងនឹងគុណធម៌ដែលយើងបានកើតមកជាមនុស្សនេះដែរសំណុកសក់ស្រួលនឹងធ្វើឲ្យយើងវែងវាន់ទៅរស់សេចក្តីទុក្ខសោកទៅវិញអញ្ចឹងគឺថាចំពោះការពិតនឹងមានទាំងអកុសលក៏ជាការពិតដែរ
គឺថាអកុសលជាតិសុតសុតដែលកើតឡើងជាលោភៈទោសៈមោហៈហ្នឹងកុសលក៏ជាការពិតក៏ណាអព្យាក្រិតមានទាំងរូបហើយវិបាកវិបាកទាំងកុសលវិបាកទាំងអកុសលវិបាកសុតតែជាការពិតត្រូវទទួលទាំងអស់ដោយស្មារតីមមតំនឹងឯងគឺចង់បញ្ជាក់ពីផ្នែកហ្នឹងពីព្រោះសតិប្បដ្ឋានព្រះអង្គសម្ដែងថាអាតាបៃសម្បជាណោសតិមាវិន័យលោកេអភិជាតោមនោសង្ឃមានសេចក្តីព្យាយាមជាតបៈធัวហ្នឹងហើយសតិសម្បជាញ្ញៈប្រព្រឹត្តទៅជាមជ្ឈមបដិបទាហ្នឹងកំចាត់បងនៅអភិជានឹងតោមនោនឹងឯងពិតមែនតែយើងរង្គៀសចំពោះសេចក្តីទុកប៉ុន្តែគឺមកអំពីអភិជាដែលអត់មែនជាទួបញ្ញាចេះតែពេញចិត្តចាប់យកដោយការប្រកាន់ហួងហែងនឹងឯងដែលនាំឲ្យយើងចេះតែតោះជាមួយនឹងអ្វីៗផ្សេងផ្សេងដូច្នេះគឺថាដើម្បីកុំឲ្យចេះតែតោះជាមួយនឹងសច្ចៈធัวហ្នឹងយើងតោះនឹងអីតោះនឹងអីតោះនឹងអីទៅណាប៉ុន្តែថាជាមួយនឹងសច្ចៈធัวនេះគឺយើងត្រូវតែស្ដាប់ត្រូវតែសិក្សាដើម្បីស្មារតីឲ្យច្បាស់លាស់បដិញ្ញាថាសិក្សាការពិតកុំឲ្យស្អប់ការពិតកុំឲ្យបន្ទោសកុំឲ្យតោះយើងខំស្ដាប់ឲ្យយល់ថាណែការពិតនេះណាសូម្បីតែព្រះពុទ្ធអង្គក៏ព្រះអង្គរៀនសាលានឹងដែរហើយយើងមកស្អប់សាលានឹងអាម៉េចមកបន្ទោសមកតោះអីតើយើងនឹងស្អីទៅបើព្រះពុទ្ធអង្គក៏ព្រះអង្គរៀនសាលានឹងបានត្រាស់ជាព្រះពុទ្ធណាបើព្រះអង្គមិនសិក្សាថ្នាក់បរិញ្ញានឹងទេញាតបរិញ្ញាតៃរណបរិញ្ញាបហានបរិញ្ញានឹងទេធ្វើម៉េចបានជាប្រពុតបានជាប្រពុតបានជាព្រះបច្ចេកពុទ្ធក៏អត់មានវាសាលានឹងបានទេសាលាថ្នាក់បរិញ្ញានេះណាគាត់ណាគឺត្រូវតែមានបរិញ្ញានឹងបានជាប្រពុតនឹងឯងគ្រាន់តែថាព្រះអង្គអាស្រ័យយោនិសោមអ្នកសិការៈដោយអត់មានគ្រូសាស្ត្រាណាមកប្រាប់អំពីបរិញ្ញានឹងទេព្រះអង្គមានយោនិសោមអ្នកសិការៈព្រះអង្គចេះបរិញ្ញានឹងដោយអំណាចអភិនិហាបារមីរបស់ព្រះអង្គជាព្រះសយ៉ាំភូប្រពុតព្រះវិជ័យកពុតតែដល់យើងជាសាវកពុតត្រូវស្ដាប់ពីព្រះអង្គដើម្បីយើងបានយោនិសោមអ្នកសិការៈសិក្សានៅក្នុងការពិតនឹងបានបរិញ្ញា3នឹងដូច្នេះបើការពិតនឹងសម្បីតែព្រះពុទ្ធអង្គក៏ទ្រង់រៀនសាលានឹងព្រះវិជ័យកពុតអគ្គសាវកពុតហើយរឿងអីដែលយើងត្រូវមកតោះគឺណាកុំឲ្យចាប់ផ្ដើមតោះកុំឲ្យចាប់ផ្ដើមស្អប់កុំឲ្យចាប់ផ្ដើមភ័យខ្លាចសស្រន់សស្លោជាមួយនឹងការពិតនឹងអ្វីអ្វីដែលចូលមកដល់ជីវិតនឹងទោះជាអកុសលវិបាកយ៉ាងម៉េចក៏ដោយត្រូវតែតាំងស្មារតីឲ្យស្ងប់រងាប់ហើយកំណត់ដឹងថានេះជាធម្មតានៃជីវិតជីវិតនឹងវាមានអញ្ចឹងណានឹងឯងទៅវាមានអកុសលវិបាកអញ្ចឹងណាសូម្បីវាមានអកុសលកើតឡើងក៏ត្រូវតែកំណត់អកុសលហ្នឹងអកុសលាធម្មាហ្នឹងឲ្យឃើញជាធម្មាឡើងព្រះអង្គសម្ដែងមកធ្វើអីបើមិនដើម្បីឲ្យយើងដឹងទេនោះព្រះអង្គសម្ដែងដើម្បីសត្វលោកដឹងណាកុសលាធម្មាអកុសលាធម្មាអព្យាកតាធម្មាធម្មាដោយអត្តនិស្សតោមិនមែនសត្វនិច្ចីវោមិនមែនជីវៈសភាវោប៉ុណ្ណឹងធម្មាហ្នឹងដែរព្រះអង្គប្រកាសហ្នឹងឲ្យយើងអប់រំបញ្ញាឲ្យដឹងថាទាំងកុសលអកុសលអព្យាក្រិតគឺជាសភាវោហ្នឹងហ្នឹងឯងចឹងហើយបើនិព្វានជាបរមត្ថ
ជាអសង្កតធាតបន្ទាប់ពីកំណត់ដឹងទុកហើយបានអាចឃើញនៅព្រះនិព្វានដែលជាទីបំផុតទុកនឹងបានការមិនកើតឡើងនៅទុកជាទុក្ខនិរោធនឹងអញ្ចឹងគឺថាធម្មាតិកមេតិកាចាប់ផ្ដើមដំបូងឲ្យព្រះអភិធម្មនឹងទុក្ខមេតិកាទៅហើយបើយើងចាប់ផ្ដើមបន្ទុះស្អប់ទៅហើយកើតទុកទៅហើយភ័យស្លន់ស្លោទៅហើយធ្វើម៉េចបានសិក្សាថ្នាក់បរិញ្ញានឹងទៅបានអញ្ចឹងគឺត្រូវមានស្មារតីថាអ្វីអ្វីដែលកើតមានដល់ជីវិតរបស់យើងនឹងគឺជាការពិតការពិតនឹងឯងសម្រាប់យើងរួចយុត្តិធម៌ឲ្យខ្លួនឯងណែយើងមិនបានសិក្សាបរមត្ថធម៌ណាអាការដែលយើងទៀមទាចង់បានយុត្តិធម៌រឿងខាងក្រៅខាងក្រៅហ្នឹងណានឹងគឺយើងមើលតាមនឹងទូទៅក្នុងពិភពលោកហ្នឹងចឹងវាមានរឿងទៅតាមហ្នឹងទៅតាមកិលេសរៀងរៀងខ្លួនហ្នឹងនឹងឯងវាមានការបោកប្រាស់វាមានការកេងប្រវ័ញ្ចនឹងឯងចឹងហើយការវិនិច្ឆ័យអីអីនៅក្នុងលោកហ្នឹងវាទៅតាមហ្នឹងនឹងឯងវាមានយុត្តិធម៌អយុត្តិធម៌អីអីដែលយើងសន្មត់ហ្នឹងទៅតាមហ្នឹងដល់អញ្ចឹងទៅយើងត្រូវរៀងរៃរំរាយក្តីក្តាំអីអីហ្នឹងប៉ុណ្ណាទៅចឹងមើលរឿងដែលវាមានហើយណាញាតិញោមហ្នឹងហ្នឹងឯងម្លោះហើយបញ្ឈប់មិនបានទៀតអញ្ចឹងទៅម្លោះវាត្រូវបន្តអាសេចក្តីមួម៉ៅដៅកាហាយក្នុងចិត្តកើតទៅជាគំនិតជាបាតបៀតបៀនអីផ្សេងផ្សេងអញ្ចឹងទៅទៅតាមសភាពនៃកិលេសសមាក្នុងចិត្តសន្តានហ្នឹងมันស្ងប់រងាប់ហើយមួយឆ្នាំអស់ទៅមួយឆ្នាំអស់ទៅគឺស្ថិតនៅក្នុងភាពមូម៉ៅក្តៅក្រហាយទាំងដែលប្រធัวជាគ្រឿងស្ងប់រងាប់ជាគ្រឿងតិចមាននេះយើងក្តៅស្អុះក្តៅស្អុះប៉ិនអត់ចេះងូតទឹកនេះហ្នឹងឯងវានៅតែក្តៅអញ្ចឹងទៅដូច្នេះគឺថាវាជារឿងលំបាកលំបិនរហូតស្លាប់ទៅមិនបញ្ចប់តកម្មពីវរាអាហ្នឹងចងពីវរាគ្នាតទៅអញ្ចឹងវាមានរឿងក្នុងលោកហ្នឹងអញ្ចឹងនឹងឯងតើយើងគិតរោគភាពយុទ្ធធម៌ឲ្យខ្លួនយើងនឹងពេលណាទៅនឹងឯងអាហ្នឹងឯងក៏ប៉ុន្តែជាមួយនឹងបរមត្ថធម៌នេះយុទ្ធធម៌ដែលជាបរមត្ថយុទ្ធធម៌ដែលជាអរិយសច្ចៈគឺមានហេតុមានផលត្រឹមត្រូវទាំងអត់មានអីដែលមិនយុទ្ធធម៌ទេគឺវាមានទុក្ខសច្ចគឺណាជាអដ្ឋហើយសមុទ្យសច្ចជាធម្មៈអញ្ចឹងអានេះឯងយុត្តិធម៌គឺអដ្ឋវាប្រកបជាមួយនឹងធម្មៈវាត្រឹមត្រូវតាមធម្មៈជាហេតុអដ្ឋជាផលអនិរោធសច្ចជាអដ្ឋហើយមគ្គសច្ចជាធម្មៈមើលមានហេតុមានផលអញ្ចឹងក្នុងអរិយសច្ច4មានផល2មានហេតុ2ត្រឹមត្រូវហើយកាលណាបើចូលទៅដឹងដល់អរិយសច្ចធម៌ត្រូវតែឈ្នះអវិជ្ជាតណ្ហាបាទានគឺយើងត្រូវឈ្នះក្តីរបស់យើងមកសង្សារវដ្តដល់យើងបានឈ្នះក្តីដោយសារឃើញសច្ចធម៌ត្រូវទទួលរង្វាន់ចូលកាន់ព្រះនិព្វានអានឹងឯងតែដែលយើងត្រូវបញ្ចប់ក្តីក្តាំក្នុងជីវិតរបស់យើងអញ្ចឹងបានថាដើម្បីរកយុត្តិធម៌សម្រាប់ជីវិតរបស់យើងគឺត្រូវតែសិក្សានៅក្នុងបត្រៃ3ដកព្រះអត្តកថាមានព្រះសម្មាសម្ពុទ្ធជាបរមគ្រូតែរឿងអ្វីៗយើងមិនអាចចេះតែអន្តេអន្តេងទៅនៅក្នុងរឿងខាងក្រៅទៅនឹងទេពីព្រោះវាជារឿងសន្តមត់ទៅតាមអំណាចនៃកិលេសដែលវាជាលោកិយៈហ្នឹងវាមានកិលេសសវត្តដាក់នាំឲ្យកើតកម្មកម្មនាំឲ្យមានវិបាកហើយបើយើងចង់រោគយុត្តិធម៌ទៅតាមហ្នឹងរួចបានមួយរឿងវានៅមួយរឿងហើយឥឡូវជារៀបជាធិហ្នឹងយើងទៅប្តឹងអ្នកណាគណៈមិនបានឲ្យខ្ញុំកើតមហារាជ
ខ្ញុំទៅធ្វើអីណាមិនបានឲ្យខ្ញុំឈឺទៅក្បាលហើយបាសិកាហ៊ុនហេងនោះមុខមាត់ស្អាតបាតស្រស់បោះប៉ុន្តែវាទៅដោះឆ្អឹងឯណាក្នុងមុខនឹងឲ្យពេទ្យវះជាមកមកក៏ភ្លុះហើយមើលមើលវាខ្វះកន្លែងដោះណាទៅវាទៅដោះមុខហើយឈូក្បាលចុកពើតចុកចាប់នឹងឯងតែអញ្ចឹងទៅចា៎ហើយឥឡូវយើងទៅប្តឹងណាមិនបានឲ្យខ្ញុំខុសគេអញ្ចឹងគេណាអានឹងទៅយើងទៅរយុទ្ធធัวពីអីរឿងអញ្ចឹងអញ្ចឹងឲ្យសពឲ្យគ្រប់វាតេតួងនឹងរឿងបញ្ញខណ្ឌនេះនឹងឯងបើយើងចង់ឈ្នះក្តីនឹងវាតតែឃើញសច្ចៈធัวទៅអានឹងវាត្រូវអស់បញ្ញខណ្ឌតែអស់បញ្ញខណ្ឌណាបរមសពគឺព្រះនិព្វាននឹងឯងមានបញ្ហាអីទៀតហើយណាមួយអកុសលវិបាកដោយប្របាទពិមិសាអញ្ចឹងមើលមើលតើព្រះអង្គខុសអីក្នុងជាតិនឹងជាធម្មិករាជមិនបានជាយកព្រះអង្គទៅដាក់ពន្ធនាគារហើយអ្នកចាត់ចែងនឹងបត់បង្កើតប្របាទជាតិសតោគុកក្នុងដីទៀតចុះពីជើងភ្នំកិច្ចកោតមកនឹងហួសអំពីអំពវ័នរបស់ពេទ្យជីវកោមារផត់បន្តិចមកដល់នឹងឯងយើងចោះទៅមើលមើលនឹងឯងប៉ុន្តែអកុសលវិបាកតេតួងនឹងរឿងអកុសលកម្មដែលមានមកមិនខ្លាចអំណាចថាព្រះអង្គជាពរាជាអីទេចឹងណាសូម្បីតែព្រះពុទ្ធអង្គក៏មានអកុសលវិបាកតាមផ្លូវតិចណាដោយសំលេងនឹងឯងចឹងដែលប៉ះនឹងតិចទៅសោតវិញ្ញាណអកុសលវិបាកដោយបារោសវាចាអីអីទៅនៅកៅសំពីហើយរឿងនាងចេញចារឿងនាងសន្តរីចោតប្រកាន់មូលបង្កាច់អីអីចឹងទៅអាហ្នឹងពពុទ្ធអង្គផងចឹងហើយមើលមើលទាំងអស់ហ្នឹងហើយបើយើងប្រញាប់តែស្អប់ប្រញាប់តែបន្ទូសប្រញាប់តែតោះប្រញាប់តែខឹងតើធ្វើម៉េចយើងរកយុត្តិធម៌ឲ្យខ្លួនយើងឃើញបើយើងបន្ទូសនឹងយុត្តិធម៌ហ្នឹងទៅហើយបន្ទូសនឹងការពិតហ្នឹងទៅហើយព្រោះនេះតើតេតួងបញ្ញាដឹងបច្ចុប្បន្នតទៅអតីតទៀតដឹងបដិច្ចសមុបាទធัวដឹងអវិជ្ជាជាបច្ច័យនៃកម្មកម្មនាំឲ្យមានវិបាកនឹងបានយើងរោគយុត្តិធัวឃើញហើយយើងស្ងប់រងាប់ដោយមិនប្រកាន់វត្តសង្សារនឹងជាខ្លួនយើងនេះទៅទៀតអានិសង្ឃដែលយើងរកការពិតឃើញមិនប្រកាន់បច្ច័យនិងផលរបស់បច្ច័យនឹងយកមកធ្វើជាទូខ្លួនយើងអីទេអានិសង្ឃនឹងគឺថាវិសេសវិសាលណាស់ដូច្នេះពុទ្ធបរិស័ទញាតិញោមសិស្សប្រុសទាំងអស់ទាំងគឺថាបានស្ដាប់ពធัวហ្នឹងគឺថាពីវគ្គនៅវគ្គដំបូងគឺគោរពបូជាគុណព្រះសាសនាចឹងហើយនឹងក្រោយមកហ្នឹងក៏ចិត្ត1ម៉ោងដែលយើងត្រូវស្ដាប់ពីសច្ចៈធัวនៃជីវិតយើងសរុបសេចក្តីមកថាណាមិនបន្ទុះនឹងការពិតទេនឹងឯងដែលយើងអាចឈ្នះតណ្ហាបានគឺថាការពិតយ៉ាងណាយ៉ាងណាគឺតស៊ូជាមួយគ្នានឹងការពិតនឹងឯងសិក្សាដោយក្តីអត់ធន់ដោយសតិបញ្ញាជាយាមប្រព្រឹត្តបធัวចូលទៅដល់ការពិតទើបយើងអាចដុតកិលេសដែលកើតជាមួយនឹងមោហៈដែលមិនដឹងការពិតនឹងអស់ទៅបានពីចិត្តសណ្ដានហើយបានចូលកម្មភូមិព្រះអរិយៈបានរួចផុតពីអបាយភូមិរួចផុតពីវដ្តសង្សារការដែលយើងរកយុត្តិធម៌ឈ្នះក្តីមួយនេះគឺឈ្នះមជ្ឈរាជនឹងតែមកទៀតគឺថាដំណើរការរបស់យើងនេះគឺយើងដើរក្តីជាមួយនឹងជារៀបជាធិអីមរណៈនឹងឯងយើងដើរក្តីជាមួយនឹងមជ្ឈរាជ
មជ្ឈមាអញ្ចឹងគឺថាតុលាការដែលវិនិច្ឆ័យឲ្យយើងបានឈ្នះក្តីនេះគឺបញ្ញារបស់យើងដែលអប់រំទៅនឹងឯងចឹងហើយសតបដ្ឋានគឺប្រព្រឹត្តបរិបត្តិប្រមូលសាក្សីរូបធัวនាមធัวសិតតែរាប់ថាអវ័យអវ័យគឺជាសង្ខារធัวសិតប្រព្រឹត្តទៅដោយអនិច្ចំទុក្ខំអនត្តាយើងត្រូវប្រមូលសាក្សីទាំងអស់នឹងឯងនេះគឺសតបដ្ឋាន4ទាំងកាយវេទនាចិត្តធัวជាទីតាំងនៃសតិរលឹកយើងប្រមូលសាក្សីបានឡើងតឡាការនឹងឯងបើពិតលោកតឡាការដ៏ចម្រើននឹងគឺបញ្ញានេះឯងដែលសម្រេចដោយក្នុងវិបស្សនាញាណនឹងដែលរៀបរាប់អំពីរឿងហ្នឹងណាវិបស្សនាញាណ8ខាងដើមនេះកណ្ណាហ្នឹងឯងចា8ហ្នឹងយើងរាប់ទៅ1ឧទយពយញ្ញាណ2ភង្គញ្ញាណ3ភយតោបឋានញ្ញាណ4អទិនវញ្ញាណ5និព្វតិញ្ញាណ6មុញ្ញតកម្មយតាញ្ញាណ7បដិសង្ខាញ្ញាណនិង8សង្ខារូបេខាញាណនេះគឺជាចៅក្រមណា8ហ្នឹងគឺថាវិនិច្ឆ័យរោគយុទ្ធធរឲ្យយើងនឹងឯងទៅគឺថាសាក់សួរសាក់ស័យនឹងរូបធัวនាមធัวហ្នឹងធ្វើជាសាក់ស័យឲ្យយើងនឹងបញ្ជាក់ថាអ្វីដែលជាការពិតសម្រាប់យើងរូបធัวនាមធัวហ្នឹងអាស្រ័យបច្ច័យកើតឡើងប្រព្រឹត្តទៅដោយអនិច្ចំទុក្ខំអនត្តាហ្នឹងសារភាពប្រាប់ត្រង់ត្រង់ហ្មងទាំងចៅក្រមនឹងទាំង8អ្នកនឹងសាកសួរសពគ្រប់ហើយបានបញ្ជូនរឿងរ៉ាវទាំងអស់នឹងឯងមកដល់អនុឡោមញ្ញាណប៉ុណ្ណានឹងឯងទាំងអនុឡោមញ្ញាណនឹងគឺថាសំខាន់ណាស់នេះប៉ុណ្ណាដែលសម្រាប់វិនិច្ឆ័យឲ្យយើងនឹងបានរួចនឹងឯងទាំងត្រឹមត្រូវទៅតាមនឹងព្រះរាជាអីក៏ព្រមទៅតាមអនុឡោមនឹងឯងនឹងឯងព្រះរាជាហ្នឹងគឺជាឈ្មោះនៃលោកតរៈសោតាបត្តមៈសក្កទាគិមិមៈអនាគិមិមៈអរហត្តមៈហ្នឹងគឺត្រូវព្រមទៅតាមចៅក្រមហ្នឹងដោយច្បាប់ក្នុងព្រះនគរហ្នឹងគឺពោធិបក្កយធម៌ហ្នឹងអញ្ចឹងទៅព្រះរាជានឹងឯងទទួលសំណុំរឿងនឹងមកព្រះអង្គមានព្រះបញ្ញាញាណគឺអនុឡោមញ្ញាណហ្នឹងអនុឡោមញ្ញាណហ្នឹងគឺសម្រេចបានអំពីវិបស្សនាញាណ8ហ្នឹងចឹងសង្ខារូបេខាញាណអនុឡោមញ្ញាណកោតរភូហ្នឹងឯងចឹងកោតរភូហ្នឹងអ្នកថ្វាយផ្ទាល់ដល់ព្រះរាជាហ្នឹងអញ្ចឹងព្រះរាជាហ្នឹងសម្រេចថាអញ្ចឹងហើយហ្នឹងឯងគឺថាសម្រេចតាមអនុឡោមញ្ញាណផងសម្រេចតាមពោធិបក្កយធម៌ពោធិបក្កយធម៌ហ្នឹងគឺដូចជាច្បាប់ដូចច្បាប់ស្អីច្បាប់យើងតាមប្រទេសនគរហៅរដ្ឋធម្មនុញ្ញអីចឹងច្បាប់ប្រទេសច្បាប់នគរគ្រប់ប្រទេសគ្រប់នគរហ្នឹងហ្នឹងឯងហ្នឹងពោធិបក្កយធម៌ទេអនុឡោមញ្ញាណហ្នឹងគឺញាណរបស់ព្រះរាជាព្រះរាជាជាអធិបតីណាដើម្បីសម្រេចប៉ុន្តែព្រះរាជាគឺថាព្រះអង្គមានអនុឡោមញ្ញាណហ្នឹងគឺថាផ្ទៀងផ្ទាត់ទៅនឹងពោធិបក្កយធម៌ហើយផ្ទៀងផ្ទាត់ទៅនឹងការសម្រេចអំពីចៅក្រមហ្នឹងអាហ្នឹងគឺវិបស្សនាញាណដែលរៀបរាប់ហ្នឹងដើម្បីឲ្យពុទ្ធបរិស័ទយើងបានជ្រាបដុំមកគឺថាយើងរោគភាពយុទ្ធធម៌សម្រាប់ជីវិតរបស់យើងបានយើងឈ្នះក្តីមួយដ៏ធំគឺយើងរួចពីសង្សារវដ្ត
តែយើងចាញ់ក្តីបានយើងនៅទទួលជាតិទទួលជារៀបជាធិមរណៈត្រូវធ្វើជាអ្នកបំរើបញ្ញខណ្ឌបំរើកិលេសមីនឹងតទៅហ្នឹងគឺរឿងចាញ់ក្តីហើយហ្នឹងតែដល់ទៅយើងតវ៉ាបានដោយសារថាពុទ្ធអង្គទាំងទ្រង់បានបង្ហាត់បង្រៀនដើម្បីឲ្យយើងតវ៉ាហ្នឹងដើម្បីឲ្យយើងបានដំណើរការក្តីរបស់យើងហ្នឹងគឺចាប់ផ្ដើមយើងប្រមូលសក្តិមោសក្តិគឺសតិប្រធានហ្នឹងទាំងគឺថានាមរូបទាំងអស់ក្នុងជីវិតរបស់យើងហ្នឹងគឺយើងប្រមូលបានដើម្បីជាសក្តិជួយខ្លួនយើងហ្នឹងមកប្រកាសប្រាប់ថាអ្វីអ្វីគឺអនិច្ចំទុក្ខំអនត្តាអ្វីអ្វីគឺរូបធម៌នាមធម៌អានឹងយើងតើប្រមូលសាក់សៃហ្នឹងចឹងហ្នឹងឯងដល់អញ្ចឹងទៅគឺថាចៅក្រមហ្នឹងបានតំណែងពីសាក់សៃហ្នឹងបញ្ជូនទៅឲ្យព្រះរាជាព្រះអង្គទ្រង់ផ្ទៀងផ្ទាត់ដោយព្រះញាណរបស់ព្រះអង្គគឺអនុលោមញាណហ្នឹងហើយពិនិត្យទៅនឹងពោធិបក្កយធម៌សតិប្រធាន4សមបធាន4អតិបាត4ឥន្ទ្រី5ពលៈ5ពោជង្គៈ7អរិយមេអង្គ8ហ្នឹងត្រឹមត្រូវគ្រប់សម្រាប់ឲ្យយើងឈ្នះហ្នឹងគឺយើងឈ្នះតណ្ហាជាអវិជ្ជាអញ្ចឹងគឺថាអស់អភិសង្ខារគឺកម្មប៉ុណ្្នឹងឯងសម្រាប់ជាព្រះខេណាស្របចូលកាន់ព្រះនិព្វានទាំងសូមអនុមោទនាអញ្ចឹងការសម្ដែងរៀបរាប់ក្តីនៃវធុក៏សំគូប៉ុណ្្នឹងទុកដាក់ប្រាក់ពោជាវធុចូលរួមក្នុងវិធីបន់ណាពុទ្ធបរិស័ទយើងនៅនឹងវត្តហ្នឹងបានសរុបទាំង234,400ហើយនឹង90ដុល្លារទេព្រះណាអញ្ចឹងបានប្រមាណ50 60អីចឹងទៅណាហ្នឹងឯងហ្នឹងឯងបាន600,000ហើយនេះបាសិកាឈឹមមីកុលព្រមទាំងបត20ដុល្លារបាសក់ពោអាងនិងភេរិយានិងបត់បងស្រីមុំនឹង50ដុល្លារបាសិកាទីវសមាលីនឹងស្វាមីព្រមនឹងបត់20ដុល្លារអូអានេះដល់90ហ្នឹងណាអានឹង90ហើយបាន60ម៉ឺនហើយហើយណាកំប្រោអញបន្ថែមឲ្យបានមួយលានទៅណែនេះបងបាសក់គួងលៀងភេងបាសិកាជូសរៀង40,000បាសិកាពោធិវីអ្នកម្ដាយក្រុមគ្រួសារ10ដុល្លារបាសិកាកូនពៅស្ដាប់ធัวតាមភេក30,000ពុទ្ធបរិស័ទ60,000ទៀតហើយបាសក់ឌីម៉ងនិងបាសិកាធេរា10ដុល្លារបាសិកាតូចណារា20,000បាសិកាលៀងម៉ាលីណា20,000ទាំងសរុបទៅមួយលានដោយក្តីជ្រះថ្លាប្រុសបន្ថែមប្រមាណថែមហ្នឹងដោយការចូលរួមនៅក្នុងពិធីបុណ្យហ្នឹងហើយធ្វើទៅសល់ប្រាក់សល់អីក៏ຕົកចូលក្នុងសាលាហ្នឹងទៅហើយខ្ញុំណាបន្ថែម100ដុល្លារដីឡែកទៀតចូលក្នុងសាលាណាប្រុសហ្នឹងហើយចូលសាលាហ្នឹងគឺធ្វើអីធ្វើអីមកទាំងអស់ហ្នឹងមកសាលាហ្នឹងយកទាំងអស់ដល់ក្តីជ្រះថ្លាចឹងចាំការសម្ដែងពធក៏សំគូនៅពេលវេលាត្រឹមតែប៉ុណ្្នឹងឯងអេវ៉ាំងសាទី1